លោកអ្នកដែលកើតនៅឆ្នាំជូតរាសីរបស់អង្គលោកអ្នកនៅក្នុងខែ6ខែមិថុនាដើមខែលោកអ្នកជួបរឿង2យ៉ាងដើមខែ6ចូលមកលោកអ្នកជួបរឿង2យ៉ាងរឿងទី1ដែលលោកអ្នកឆ្នាំជូតត្រូវជួបគឺការចំណាយថវិកាការចំណាយថវិកាបែរថាយើងចាយលុយច្រើនបាទដើមខែយើងចាយលុយច្រើនឆ្នាំជូតចាយលុយច្រើនច្រើននោះច្រើនខ្លាំងមែនតើហ្មងណាបាទយើងត្រូវចំណាយច្រើនដើមខែលោកអ្នកដែលកើតនៅឆ្នាំជូតប៉ុន្តែទន្ទឹមនឹងការចំណាយរបស់យើងក៏យើងនឹងទទួលបាននៅរបស់បាននៅលៀបសំណាងត្រឡប់មកវិញដែរដើមខែអ្នកកើតឆ្នាំជូតចាយវាយលុយច្រើនយើងត្រូវចំណាយលុយច្រើនប៉ុន្តែយើងក៏ទទួលមកវិញនៅលៀបសំណាងច្រើនមកវិញដែរណាអ្នកកើតឆ្នាំជូតណាដើមខែចាយលុយច្រើនប៉ុន្តែក៏នឹងទទួលមកវិញនៅលៀបសំណាងច្រើនត្រឡប់មកវិញដែរអញ្ចឹងចាយលុយក៏ចាយលៀបសំណាងក៏មកវិញលៀបសំណាងហ្នឹងគឺយើងចំណាយលុយទិញអីមួយអញ្ចឹងទៅហើយក៏វាបានរបស់មកវិញដែលជារបស់នាំលៀបនាំសំណាងធ្វើឲ្យយើងមានសុខដុមរមនាធ្វើឲ្យយើងសប្បាយចិត្តធ្វើឲ្យយើងរីករាយធ្វើឲ្យយើងធ្វើអ្វីក៏បានល្អប្រសើរដែរចឹងដើមខែអ្នកកើតឆ្នាំជូតត្រូវចាយលុយច្រើនហើយក៏បានលុយចូលមកវិញច្រើនដែរចាយក៏ច្រើនចូលក៏ច្រើនហើយក៏ជាលៀបជាសំណាងរបស់យើងដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកដែលកើតនៅឆ្នាំជូតដដែលលោកអ្នកត្រូវកត់ទុកចន្លោះពីថ្ងៃ7ដល់ថ្ងៃទី12លោកអ្នកត្រូវថែសុខភាពបន្តិចណាលោកអ្នកណាបាទពីថ្ងៃ7ដល់ថ្ងៃទី12លោកអ្នកដែលកើតឆ្នាំជូតតាមជើងលេខគេឲ្យលោកអ្នកថែទាំសុខភាពបើសិនជាលោកអ្នកមិនថែទាំសុខភាពនោះទេលោកអ្នកនឹងមានជំងឺប្រចាំកាយចូលមកដល់ពីថ្ងៃ7ដល់ថ្ងៃទី12លោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកនឹងមានជំងឺប្រចាំកាយចូលមកប៉ុន្តែជំងឺប្រចាំកាយចន្លោះពីថ្ងៃ7ដល់ថ្ងៃទី12នោះគឺមិនមែនជាជំងឺអ្វីដែលជាធំដុំអីពេកនោះទេគឺជាជំងឺមួយដែលថាគ្រាន់តែជាការរំខានដូចជាមិនស្រួលខ្លួនដូចជាអស់កម្លាំងឬមួយក៏មានបញ្ហាផ្នែកសុខភាពនឹងកើតឡើងអញ្ចឹងប្រយ័ត្នប្រយែងបន្តិចពីថ្ងៃ7ដល់ថ្ងៃ12គឺពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតថែសុខភាពពីថ្ងៃ7ដល់ថ្ងៃ12ណាខែភ្លៀងខែអីហ្នឹងយើងក៏ប្រយ័ត្នប្រយែងឲ្យមែនតើពាក់ព័ន្ធមួយរឿងសុខភាពណាផ្លូវចិត្តផ្លូវកាយហ្នឹងយើងក៏ថែរក្សាទៅកុំឲ្យវាឈឺណាបាទហើយអ្នកដែលកើតនៅឆ្នាំជូតដដែលចន្លោះពីថ្ងៃ17ដល់ថ្ងៃ21ពីថ្ងៃ17ដល់ថ្ងៃទី21លោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកមិនគួរធ្វើដំណើរទៅផ្លូវឆ្ងាយទេណាលោកអ្នកមិនគួរធ្វើដំណើរទៅផ្លូវឆ្ងាយទេណាបងប្អូនណាបាទពីថ្ងៃ17ដល់ថ្ងៃទី21លោកអ្នកដែលកើតឆ្នាំជូតមិនគួរធ្វើដំណើរទៅផ្លូវឆ្ងាយទេគឺវាអាចជួបនៅបញ្ហាវាអាចជួបនៅរឿងមួយចំនួនដែលកើតឡើងអញ្ចឹងអ្នកកើតឆ្នាំជូតមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេពីថ្ងៃទី17ដល់ថ្ងៃទី21សម្រាប់លោកអ្នកដែលកើតឆ្នាំជូតគឺចន្លោះថ្ងៃ17ដល់ថ្ងៃទី21ហ្នឹងគឺអត់ឲ្យធ្វើដំណើរទៅផ្លូវឆ្ងាយទេអញ្ចឹងបើសិនជាការងារនឹងចាំបាច់អូមកថាយើងបំពេញកិច្ចការងារផ្សេងផ្សេងត្រូវយើងធ្វើការរត់ត្រូវយើងទៅជួបជាមួយនឹងអ្នកថាភ្ញៀវពលឺអីជាដើមណាបងប្អូនណាអញ្ចឹងតែយើងអាចទៅបានដែរឬអត់គឺគេថាអឺទៅបានប៉ុន្តែយើងទៅដោយការប្រុងប្រយ័ត្នណាប្រយ័ត្នឲ្យមែនទែនគីឡូវាមានបញ្ហាណាមួយកើតឡើងចឹងលោកអ្នកដែលកើតនៅឆ្នាំជូតគឺថ្ងៃ17ដល់ថ្ងៃទី21គឺលោកអ្នកត្រូវមានការប្រុងប្រយ័ត្នជាពិសេសការធ្វើដំណើរផ្លូវឆ្ងាយប៉ុន្តែបើផ្លូវចិត្តអាចអាចអាចយ៉ាងមិនដែរដូចថាយើងទៅលក់ដូររកស៊ីទៅប្រកបអាជីវកម្មទំនិញលក់ចេញទិញចូលអីអត់អីទេណាអត់មានបញ្ហាណាមួយកើតឡើងទេអញ្ចឹងយើងយើងយើងទាំងអស់គ្នាគឺយើងយើងអាចអឺអឺធ្វើបានណាយើងអាចទៅបានប៉ុន្តែដូចក្នុងកលៈទេសៈណាក៏ដោយក៏យើងត្រូវត្រូវមានការប្រុងប្រយ័ត្នដែរបងប្អូនណាបាទហើយលោកអ្នកដែលកើតនៅឆ្នាំជូតចុងខែលោកអ្នកដែលកើតនៅឆ្នាំជូតចុងខែនឹងបានកាដូនឹងមានលៀបសំណាងចូលមកចុងខែបានកាដូណាបងប្អូនណាបាទចុងខែបានកាដូកាដូហ្នឹងគឺជាអ្វីខ្ញុំអត់ដឹងដែរបងប្អូនណាបាទពលលេខគេថាអ្នកដែលកើតឆ្នាំជូតចុងខែចុងខែ6ហ្នឹងគឺនឹងមានកាដូនឹងមានកាដូមានកាដូហ្នឹងគឺអឺបានន័យថាដូចថាគេឲ្យគេឲ្យយើងណាប្តីរបស់យើងឲ្យកាដូយើងប្រពន្ធរបស់យើងឲ្យកាដូយើងថ្នាក់លើចៅហ្វាយនាយរបស់យើងឲ្យកាដូយើងអញ្ចឹងអ្នកដែលកើតឆ្នាំជូតគឺចុងខែនឹងមានកាដូហើយឬមួយក៏យើងអត់មានកាដូទេយើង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  យើងជួបនៅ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 រឿងផ្សេងប៉ុន្តែក៏ជាការលាភសំណាងដែរចុងខែយើងត្រូវមានកាដូប៉ុន្តែពេលខ្លះយើងអត់មានកាដូប៉ុន្តែយើងក៏មានលាភមានជ័យតាមរយៈអ្វីដែលជាផលសំណាងត្រឡប់មកវិញវាមិនមែនជាកាដូទេអត់មានអាណាឲ្យយើងទេប៉ុន្តែយើងរកស៊ីបានប្រាក់ចំណេញយើងទៅធ្វើការយើងទៅជួបមនុស្សដែលនាំឲ្យយើងទទួលបាននៅសេចក្តីសុខអញ្ចឹងអ្នកដែលកើតឆ្នាំជូតគឺចុងខែវាអាចនិយាយថាលៀបចូលណាបាទបើសិនជាមិនបានកាដូក៏វាបានរឿងអីផ្សេងពីពីនឹងដែរអញ្ចឹងសូមសូមឲ្យអ្នកកើតឆ្នាំជូតនឹងសប្បាយចិត្តឲ្យច្រើនហើយក៏រីករាយឲ្យច្រើនដែរនៅក្នុងខែ6ខែមិថុនាហ្នឹងគឺលោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងគឺមានភាពល្អប្រសើរច្រើនអញ្ចឹងបងប្អូនដែលបានឃើញនៅវីដេអូនេះលោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នក comment នៅលេខសំណាងលេខ968ពណ៌សំណាងពណ៌ស្វាយអ្នកដែលកើតនៅឆ្នាំឆ្លូវលេខសំណាងលេខ611ពណ៌សំណាងពណ៌ខៀវលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមលោកអ្នក comment លេខសំណាងមួយទៅបាទគឺលេខ611ហើយពណ៌សំណាងគឺពណ៌ខៀវ រាសីសម្រាប់ខែមិថុនាខែ6លោកអ្នកដែលកើតនៅឆ្នាំឆ្លូវដើមខែលោកអ្នកពិបាកចិត្តខ្លាំងណាស់បាទពិបាកចិត្តក្តីបំណងដែលយើងប៉ងក្តីបំណងដែលយើងចង់បានអត់សូវបានដូចចិត្តទេបាទអញ្ចឹងអ្នកកើតឆ្នាំឆ្លូវខែ6នេះចូលមករៀងពិបាកចិត្តបន្តិចរឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់អញ្ចឹងគិតច្រើនព្រួយច្រើនខ្វល់ច្រើនបារម្ភច្រើនចឹងអ្នកដែលកើតនៅឆ្នាំឆ្លូវដើមខែចូលមកអត់សប្បាយចិត្តទេអត់រីករាយទេពិបាកចិត្តពេលខ្លះរឿងហ្នឹងមិនគួរគិតទេប៉ុន្តែនៅតែយកមកគិតរឿងហ្នឹងមិនគួរខ្វល់ទេវានៅតែខ្វល់វានៅតែគិតលោកអ្នកដែលកើតនៅឆ្នាំឆ្លូវដើមខែហ្នឹងគឺតឹងតែងមែនតើណាអាអ្នកនៅជុំវិញខ្លួននឹងហើយវាមិនឲ្យតម្លៃដល់យើងហើយវាថែមទាំងអាខ្លួនឯងនឹងគិតច្រើនទៀតអញ្ចឹងដើមខែពិបាកចិត្តអ្នកដែលកើតឆ្នាំឆ្លូវដើមខែពិបាកចិត្តគិតច្រើនបារម្ភច្រើនព្រួយច្រើនខ្វល់ច្រើនណាបងប្អូនណាបាទចេះតែគិតចេះតែខ្វល់ចេះតែព្រួយចេះតែបារម្ភមិនដឹងគិតពីស្អីប្រកបចេះតែគិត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 ទៅយកហើយចុងក្រោយប្រាប់ខ្លួនឯងថាអើចាំមើលមើលអញនឹងឈួតទេហ៎បានចេះតែគិតរឿងអត់ប្រយោជន៍អញ្ចឹងប្រាប់ខ្លួនឯងអញ្ចឹងដឹងណាអាបើនៅតែគិតទៀតអនាគតទៅអាចឈួតពិតមែនណាបាទប៉ុន្តែកុំអាចឈួតណាអឺចាំទទួលលៀបសិនព្រោះដើមខែយើងពិបាកចិត្តយើងគិតច្រើនប៉ុន្តែអ្នកដែលកើតឆ្នាំឆ្លូវដដែលបងប្អូនណាបាទពីថ្ងៃ5ដល់ថ្ងៃទី9នេះលោកអ្នកនឹងមានដំណឹងល្អបាទពីថ្ងៃ5ដល់ថ្ងៃ9ហ្នឹងលោកអ្នកនឹងមានដំណឹងល្អដំណឹងល្អហ្នឹងនឹងមានគេមកប្រាប់នឹងមានដំណឹងថាយើងទន្ទឹងរង់ចាំយូរហើយដំណឹងហ្នឹងថាយើងអត់ដឹងដំណឹងអីទេប៉ុន្តែយើងទន្ទឹងរង់ចាំយូរហើយយើងទន្ទឹងរង់ចាំហ្នឹងបានន័យថាយើងអត់ដឹងថាយើងខ្ញុំអត់ដឹងថាលោកអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់ហ្នឹងទន្ទឹងរង់ចាំស្អីទេប៉ុន្តែដំណឹងដែលយើងទន្ទឹងរង់ចាំរង់ចាំប្តីរង់ចាំលុយរង់ចាំអីហ្នឹងណាគឺថ្ងៃ5ដល់ថ្ងៃ9ហ្នឹងគឺដំណឹងល្អចូលមកហើយអ្វីដែលយើងគិតអ្វីដែលយើងចង់បានអ្វីដែលជាក្តីរំពឹងរបស់យើងហ្នឹងគឺគឺនឹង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 មកដល់ហើយរាសីបើកហើយល្អហើយចឹងយើងយើងតឹងរងចាំអីគឺលទ្ធផលនោះនឹងមកហើយមកហ្នឹងមិនមែនមកអវិជ្ជមានទេណាបាទដំណឹងល្អហ្នឹងគឺគឺដំណឹងវិជ្ជមានដំណឹងវិជ្ជមានហ្នឹងគឺបានន័យថាយើងនឹងមានលៀបយើងនឹងមានសំណាងយើងនឹងនឹងនឹងបានផលល្អចឹងបងប្អូនរងចាំមើលពីថ្ងៃ5ដល់ថ្ងៃ9លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងណានឹងមានដំណឹងល្អអ្វីខ្លះចូលមកដល់បាទដំណឹងល្អអីខ្លះចូលមកដល់អ្នកដែលកើតឆ្នាំឆ្លូវចាំមើលមើលគឺនឹងមានដំណឹងល្អខ្ញុំហ៊ានធានាចឹងចឹងបងប្អូនចាំអត់មើលទាំងអស់គ្នាដំណឹងអីទៅណោះដំណឹងគេចូលស្ដីដំណឹងគេចូលសួរឬមួយក៏ដំណឹងអីផ្សេងចឹងពីថ្ងៃទី5ដល់ថ្ងៃទី9គឺនឹងមានដំណឹងល្អចូលមកលោកអ្នកដែលកើតនៅឆ្នាំឆ្លូវដដែលបាទលោកអ្នកដែលកើតនៅឆ្នាំឆ្លូវដដែលអឺពីថ្ងៃទី14ដល់ថ្ងៃទី18ពីថ្ងៃទី14ដល់ថ្ងៃទី18លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងមានរឿងកើតឡើងបាទមានរឿងមានរឿងនឹងរឿងនឹងគេថារឿងនឹងវាទូទេរឿងនឹងវាចាស់ទេប៉ុន្តែវាមានខ្មោចវាមានការគាស់រំលើងឡើងមកវិញពីថ្ងៃ14ដល់ថ្ងៃ18ខែ6ហ្នឹងណាបងប្អូនណាបាទស្រាប់តែមានរឿងកើតឡើងរឿងហ្នឹងតាមពិតទៅវាចប់យូរណាស់មកហើយបាទបើនិយាយពីថាខ្មោចហ្នឹងវាងាប់យូរហើយបើឥឡូវនេះស្រាប់តែវាដឹងមិនវារស់ឡើងវិញវាមកអុកលុកឡើងវិញវាមករករឿងយើងឡើងវិញវានាំមកនៅភាពស្មុគស្មាញមកដល់យើងអញ្ចឹងរឿងវាចប់ទៅនេះប៉ុន្តែសុកសុកគេកោះកកាយមកវិញអញ្ចឹងលោកអ្នកប្រឈមមុខណាពីថ្ងៃ14ដល់ថ្ងៃ18មានរឿងកើតឡើង ចឹងវិធីសាស្ត្រនៅក្នុងការដោះស្រាយមានតែម្យ៉ាងគត់គេថាកុំយកកំហឹងទៅតទល់ជាមួយនឹងសេចក្តីក្រេវក្រោធគេនាំគេនាំសេចក្តីក្រេវក្រោធមកដល់យើងឯងគេខឹងយើងឯងគេចាក់យើងឲ្យយើងលោតប៉ុន្តែយើងព្យាយាមកុំលោតយើងព្យាយាមធ្វើចិត្តឲ្យត្រជាក់យើងធ្វើយាមធ្វើចិត្តឲ្យល្អយើងតាំងខ្លួនជាព្រះនាងយើងតាំងខ្លួនជាដូនជីចឹងអត់មានណាធ្វើអីយើងបានទេប៉ុន្តែបើគេមកតឹងទិសដាក់យើងស្រាប់តែយើងតំណែងតំណែងតឹងទិសដាក់គេវិញគេថារឿងវាតូចទេប៉ុន្តែវាទៅជាធំរឿងវាតូចទេប៉ុន្តែទៅជាធំអញ្ចឹងកុំឲ្យរឿងតូចហ្នឹងឲ្យវាក្លាយទៅជារឿងធំយើងធ្វើឲ្យរឿងហ្នឹងក្លាយទៅជារឿងតូចទៅកុំតបកុំតនៅឲ្យស្ងៀមគេធ្វើអីធ្វើទៅគេរករឿងអីរកទៅក៏នឹងបានផលល្អត្រឡប់មកវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងពីថ្ងៃ14ដល់ថ្ងៃ18ហ្នឹងមានរឿងកើតឡើងប៉ុន្តែវារឿងហ្នឹងអត់អីទេណាប៉ុន្តែបើយើងនៅតែតវ៉ាគឺអត់ចប់ទេរឿងហ្នឹងណាបងប្អូនណាបាទអញ្ចឹងពីថ្ងៃ14ដល់ថ្ងៃ18លោកអ្នកដែលកើតឆ្នាំឆ្លូវត្រូវជួបនៅរឿងរ៉ាវទាំងអស់ហ្នឹងប៉ុន្តែដូចជាមិនអ្វីនោះទេបងប្អូនណាបាទអ្នកដែលកើតឆ្នាំឆ្លូវដដែលបងប្អូនណាបាទពីថ្ងៃទី22ណោះចន្លោះថ្ងៃ22ដល់ថ្ងៃទី25លោកអ្នកថែសុខភាពបន្តិចឈឺបងប្អូនណាបាទលោកអ្នកដែលដែលដែលកើតនៅឆ្នាំឆ្លូវពីថ្ងៃ22ដល់ថ្ងៃ25លោកអ្នកថែរក្សាសុខភាពបន្តិចបងប្អូនណាបាទថែរក្សាសុខភាពបន្តិចបើមិនអញ្ចឹងទេលោកអ្នកនឹងឈឺហើយអញ្ចឹងពីថ្ងៃទី22ដល់ថ្ងៃទី25លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺឈឺអញ្ចឹងត្រូវថែរក្សាសុខភាពបន្តិចកុំឲ្យឈឺណាបើសិនជាមិនថែទាំសុខភាពទេលោកអ្នកនឹងឈឺលោកអ្នកនឹងមានជំងឺកើតឡើងចឹងសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំឆ្លូវចន្លោះពីថ្ងៃ19អសុំទោសចន្លោះពីថ្ងៃទី22ដល់ថ្ងៃទី25លោកអ្នកថែសុខភាពកុំឲ្យឈឺបាទបើសិនជាវាមិនស្រួលទេទិញថ្នាំលេបឲ្យរួចណាកុំបណ្ដោយកុំថាផឹកទឹកក្តៅទៅជាណាអត់បានទេណាមិនផឹកទឹកក្តៅទៅជាទេប្រញាប់ទៅពេទ្យទិញថ្នាំទិញអីឲ្យលេបបើមិនប្រយ័ត្នទេអាចទៅជាឈឺឈឺខ្លាំងបាទអាចទៅជាឈឺខ្លាំងអញ្ចឹងប្រយ័ត្នប្រយែងណាបងប្អូនណាបាទសម្រាប់អ្នកដែលកើតឆ្នាំឆ្លូវចុងខែមានអ្នកជូនទ្រព្យមកឲ្យមានអ្នកជូនលៀបមកឲ្យមានអ្នកជូនទ្រព្យមកឲ្យណាបងប្អូនណាបាទអញ្ចឹងឆ្នាំឆ្លូវចុងខែមានអ្នកជូនទ្រព្យមកឲ្យមានអ្នកជូនលៀបមកឲ្យអញ្ចឹងយើងចាំមើលមើលថាតែចុងខែហ្នឹងមានអ្នកជូនលៀបមកឲ្យជូនទ្រព្យមកឲ្យហ្នឹងគឺជាអ្វីខ្ញុំក៏អត់ដឹងដែរព្រោះលោកគ្រូមហាជុំគ្រាន់តែទូទាញមើលថានឹងមានគេជូនទ្រព្យមកឲ្យនឹងមានគេជូនលៀបមកឲ្យសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនៅចុងខែ6អញ្ចឹងនៅចុងខែ6នេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងយើងនឹងចាំមើលថាតើអ្នកណាដែលជូនលៀបមកឲ្យយើងអ្នកណាដែលជូនទ្រព្យមកឲ្យយើងព្រោះខ្ញុំគាត់ដឹងគាត់តែជើងលេខគេបានបញ្ជាក់ថានៅចុងខែ6គឺនឹងមានគេជូនលៀបមកឲ្យអញ្ចឹងយើងចាំអត់មើលទាំងអស់គ្នាអ្នកណាដែលជូនលៀបមកឲ្យយើងអ្នកណាដែលជូនទ្រព្យមកឲ្យយើងចឹងនឹងមានអ្នកជូនលៀបជូនទ្រព្យយកមកឲ្យយើងឯណាបងប្អូនណាអ្នកកើតឆ្នាំឆ្នាំឆ្លូវចឹងសូមឲ្យអ្វីដែលលោកអ្នកទន្ទឹងរង់ចាំសូមឲ្យលៀបសក្ការៈដែលផងនឹងកើតឲ្យទៅកើតចូលមកនៅក្នុងខ្លួនយើងចឹងសូមគោរពជូនពរជូនជ័យសិរីសួស្តីវិបុលសុខមហាប្រសើរជូនលោកអ្នកសូមឲ្យលោកអ្នកដែលកើតឆ្នាំឆ្លូវនោះមានគេជូនទ្រព្យមកនៅចុងខែ6ណាបាទលុយតូចដល់ខ្លាយទៅជាលុយធំលុយធំឲ្យកាន់តែមហាសាលចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសូមទទួលពរទទួលជ័យហើយយើងនឹងទទួលបានលៀបសំណាងទាំងអស់គ្នាចឹងលេខសំណាងប្រចាំខែគឺលេខ611លេខ611ចំណែកពណ៌សំណាងសម្រាប់បងប្អូនដែលកើតនៅឆ្នាំឆ្លូវគឺពណ៌ខៀវណាបងប្អូនណាពណ៌ខៀវលោកអ្នកដែលកើតឆ្នាំខែយ៉ាងម៉េចដែរនៅក្នុងឆ្នាំ2025ខែ6ពាក់កណ្ដាលឆ្នាំហ្នឹងលោកអ្នក comment លេខ179ព្រោះលេខ179ជាលេខនាំសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលពណ៌សំណាងគឺពណ៌សបងប្អូនណាបាទអ្នកដែលកើតឆ្នាំខាលលេខសំណាងលេខ179ពណ៌សំណាងពណ៌សអញ្ចឹង comment លេខសំណាងទៅហើយ share នៅវីដេអូរបស់លោកគ្រូមហាជុំដាក់លេខ179បាទលេខ179គឺជាលេខនាំលៀបនាំសំណាងសម្រាប់បងប្អូនកូនក្មួយទាំងឡាយណាបងប្អូនណាបាទអញ្ចឹងនិយាយពីអឺរាសីលោកអ្នកនៅក្នុងខែ6ខែ6ខែមិថុនានេះលោកអ្នកដែលកើតនៅឆ្នាំខាលសូមលោកអ្នក comment នៅលេខសំណាងលេខដូចខ្ញុំបានជម្រាបជូនលេខ179ហើយពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំខាលដើមខែ6ចូលមកដល់សម្រាប់លោកអ្នកណាដែលមិនទាន់មានគូសម្រាប់អ្នកនៅកំឡោះ សម្រាប់អ្នកនៅក្រមុំសម្រាប់អ្នកពោះម៉ាយសម្រាប់អ្នកមេម៉ាយដែលអត់ទាន់មានប្តីដែលអត់ទាន់មានប្រពន្ធដែលមិនទាន់មានសង្សារគឺដើមខែចូលមកដល់គេថាលោកអ្នកដល់គូគេថាលោកអ្នកដល់គូណាបាទគេថាលោកអ្នកដល់គូណាអ្នកដែលកើតឆ្នាំឆ្នាំអឺខាលហ្នឹងណាបាទអញ្ចឹងចាំមើលមើលដល់គូមែនឬអត់បាទអញ្ចឹងដើមខែគេថាដល់គូអញ្ចឹងសូមជូនពរដល់លោកអ្នកទាំងឡាយដែលកើតនៅឆ្នាំខាលសូមឲ្យលោកអ្នកហេងហើយមានលៀបមានសំណាងហើយជាពិសេសដើមខែហ្នឹងសូមឲ្យដល់គូដូចអ្វីដែលលោកគ្រូមហាជុំគុណគូប៉ុន្តែសូមផ្ដាំហ្នឹងត្រូវគិតដោយបញ្ញាជើងលេខគេថាយើងដល់គូប៉ុន្តែយើងមើលផងថាតើអាគូដែលមកហ្នឹងណាវាវាល្អឬអត់មិនយ៉ាប់ទៅថាដល់គូដល់គូស្រាប់តែអានឹងប្តីគេប្រពន្ធគេទៅយកដែរនោះអត់បានទេណាមើលផងបងប្អូនណាបាទដល់គូមែនប៉ុន្តែយើងមានសិទ្ធិនៅក្នុងការជ្រើសជ្រើសរើសបាទអញ្ចឹងអ្នកកើតឆ្នាំខាលដល់គូប៉ុន្តែសួរថាគូហ្នឹងយ៉ាងម៉េចដែរខ្ញុំមិនដឹងទេណាចាំមើលទៅបាទចាំមើលទៅគូយ៉ាងម៉េចអីយ៉ាងម៉េចចិត្តដល់ហើយបងប្អូនណាបាទអញ្ចឹងជូនពរឲ្យបានសុខសប្បាយឲ្យបានកាក់កបឲ្យបានរីកចម្រើនទាំងអស់គ្នាបន្ទាប់ពីខាលដែលដើមខែដល់គូនឹងហើយបាទចាំមើលបន្តទៀតនៅក្នុងខែ6ហ្នឹងវាមានរឿងអីខ្លះទៀតកើតឡើងខែ6នេះចន្លោះពីថ្ងៃទី8ដល់ថ្ងៃទី13បងប្អូនអ្នកកើតឆ្នាំខាលពីថ្ងៃ8ដល់ថ្ងៃ13បងប្អូនបើអាចដាច់លោអុយលុយដាច់លុយដាច់លុយមកស្ទះលុយបងប្អូនណាបាទអញ្ចឹងពីថ្ងៃ8ដល់ថ្ងៃទី13អ្នកដែលកើតឆ្នាំខាលស្ទះលុយមានវិបត្តិសេដ្ឋកិច្ចចឹងលោកអ្នកដែលកើតឆ្នាំខាលត្រូវត្រូវប្រយ័ត្នប្រយែងរឿងលុយកាក់បន្តិចបើអាចពីឥឡូវទៅនឹងគឺត្រូវតែចាយវាយឲ្យមានក្រិតក្រមឲ្យមានខ្ទង់ត្រឹមត្រូវមិនមែនចេះតែចាយវាយមិនមែនចេះតែចំណាយមិនមែនចេះតែធ្វើដោយការខ្វះការពិចារណានោះទេពីព្រោះលេខលោកអ្នកពីថ្ងៃ8ដល់ថ្ងៃ13ហ្នឹងគឺគឺនឹងនឹងមានបញ្ហាវិបត្តិសេដ្ឋកិច្ចឯងដាច់លុយចឹងលោកអ្នកប្រយ័ត្នប្រយែងតិចពីថ្ងៃ8ដល់ថ្ងៃ13ដាច់លុយ8 9 10 11 12 13មួយទឹកពេញដាច់លុយចឹងកុំចាយលើខ្ទង់ណាមានប្រហែលចាយប៉ុណ្ណឹងណាកុំឲ្យកុំឲ្យជពាក់គេណាព្រោះយើងមនុស្សយើងអ្នកកើតឆ្នាំខាលមកជីវិតណាបើគេអត់លុយគេមកខ្ចីយើងបានប៉ុន្តែបើសិនបើយើងអត់យើងខ្ចីគេអត់បានទេមានតែស៊ីអំបិលហើយចឹងដាច់លុយហើយចឹងកុំឲ្យគេខ្ចីកុំជួយគេកុំអាណិតគេទុកលុយចាយខ្លួនខ្លួនឯងណាលោកអ្នកដែលកើតនៅឆ្នាំឆ្នាំខាលចឹងពីថ្ងៃ8ដល់ថ្ងៃ13ដាច់លុយប៉ុន្តែបើយើងចេះរៀបចេះខំតាំងពីឥឡូវទៅគឺលោកអ្នកមិនដាច់លុយទៀតទេគឺរាសីរបស់លោកអ្នកឡើងល្អជោគជ័យមកវិញប៉ុន្តែបើបើចាយមិនគិតទេអាហ្នឹងដាច់ហើយលុយនឹងនោះបាទរាំងស្ទះហើយគេហៅមានវិបត្តិសេដ្ឋកិច្ចកុំសង្ឃឹមហ្នឹងចាយអស់ហើយចាំខ្ចីគេហូគ្រាន់តែឲ្យទេអ្នកកើតឆ្នាំខាលនោះកុំសង្ឃឹមបាទលោកអ្នកដែលកើតនៅឆ្នាំខាលដដែលលោកអ្នកពីថ្ងៃ18ដល់ថ្ងៃ21ពីថ្ងៃ18ដល់ថ្ងៃទី21លោកអ្នកមានអារម្មណ៍អន់ចិត្តអន់ចិត្តឬមួយក៏មានចំនួនឆ្លោះគ្នាកើតឡើងជាមួយអ្នកជុំវិញខ្លួនពីថ្ងៃ18ដល់ថ្ងៃទី21លោកអ្នកដែលកើតនៅឆ្នាំខាលលោកអ្នកអាចនឹងមានអារម្មណ៍អន់ចិត្តអាចនឹងមានចំនួនឆ្លោះទាស់តែងគ្នាកើតឡើងបាទអន់ចិត្តឬមួយក៏មានចំនួនឆ្លោះទាស់តែងកើតឡើងជាមួយអ្នកដែលនៅជុំវិញខ្លួនអញ្ចឹងចន្លោះពីថ្ងៃ18ដល់ថ្ងៃ21ហ្នឹងលោកអ្នកដែលកើតឆ្នាំខាលត្រូវអត់ធ្មត់ត្រូវអត់ធ្មត់ត្រូវត្រូវកុំមាត់កំកហើយមិនខ្វល់ជាមួយនឹងអ្នកណាទេអ្នកណានិយាយអីនិយាយទៅអ្នកណាគេថាអីថាទៅយើងកុំខ្វល់កាលណាតែយើងខ្វល់យើងនឹងមានវិបត្តិកើតឡើងព្រោះថាយើងនិយាយយើងខ្វល់គឺអត់បានទេព្រោះឥឡូវហ្នឹងយើងរៀងអន់ចិត្តច្រើនផងអញ្ចឹងខ្ញុំខ្លាចតែបាទខ្ញុំខ្លាចតែដល់ពីថ្ងៃទី18ដល់ថ្ងៃ21វាអន់ចិត្តអន់ថ្លើមវាខឹងវាឈឺអីចឹងទៅណាព្រោះយើងឥឡូវនេះគឺបាទគឺឥឡូវនេះគឺមិនស្រួលទេគឺនៅតែវេទនាឡើយទេអាផ្លូវចិត្តហ្នឹងរឿងគួរគិតក៏គិតរឿងគួរព្រួយក៏ព្រួយរឿងគួរខ្វល់ក៏ខ្វល់នៅតែគិតនៅតែព្រួយនៅតែនៅតែខ្វល់ណាបាទនៅតែគិតនៅតែខ្វល់អញ្ចឹងអត់ឲ្យគិតអត់ឲ្យខ្វល់តទៅទៀតទេណាឈប់បារម្ភឈប់ព្រួយអាណានិយាយអីនិយាយទៅអាណាថាអីថាទៅកុំគិតស៊ីបាយគេឯងនោះទេណាអញ្ចឹងពីថ្ងៃ18ដល់ថ្ងៃទី21គឺត្រូវតែត្រូវតែប្រយ័ត្នបន្តិចអ្នកដែលកើតនៅឆ្នាំខាលដដែលពីថ្ងៃទី24ដល់ថ្ងៃទី29ពីថ្ងៃទី24ដល់ថ្ងៃទី29អ្នកដែលកើតឆ្នាំខាល បងប្អូននឹងមានលៀបចូលបាទមានលៀបចូលមានលៀបចូលនឹងបានន័យថាបើសិនបើជាអ្នកធ្វើការបើសិនបើជាអ្នករកស៊ីឬមួយក៏អ្នកអ្នកដែលប្រកបចំនួនជួញដូរពីថ្ងៃទី24ដល់ថ្ងៃទី29ហ្នឹងលោកអ្នកដែលកើតនៅឆ្នាំខាលទាំងអស់ហ្នឹងនឹងមានលៀបចូលលៀបនឹងលៀបទៅតាមទៅតាមរូបភាពផ្សេងផ្សេងគ្នាអូម៉ាថាយើងអ្នករកស៊ីយើងមានលៀបតាមរយៈមុខចំនួនជួញដូរយើងរកស៊ីប៉ុន្តែបើសិនបើយើងធ្វើការយើងនឹងមានលៀបសំណាងរបស់យើងតាមរបៀបយើងធ្វើការបាទយើងនឹងមានរបៀបតាមរបៀបយើងធ្វើការអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំអឺខាលហ្នឹងគឺពីថ្ងៃ24ដល់ថ្ងៃ29គឺយើងនឹងមានលៀបមានជ័យចូលអញ្ចឹងលៀបទៅតាមបរិយាកាសរៀងរៀងខ្លួនទៅតាមរូបភាពផ្សេងផ្សេងគ្នាយើងធ្វើអីយើងមានលៀបនំអ្នករកស៊ីមានលៀបតាមរបៀបអ្នករកស៊ីអ្នកធ្វើការមានរបៀបតាមអ្នកធ្វើការនិងអ្នកដែលកើតឆ្នាំថោះរាសីសម្រាប់ខែមិថុនាខែ6លោកអ្នកខមមិនលេខសំណាងលេខ934ពណ៌សំណាងពណ៌ផ្កាឈូកអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាងលេខ934ពណ៌សំណាងពណ៌ពណ៌ឈូកបាទពណ៌ផ្កាឈូកណាបាទអញ្ចឹងលោកអ្នកទាំងឡាយដែលកើតនៅឆ្នាំថោះលេខសំណាងលេខ934ពណ៌សំណាងពណ៌ផ្កាឈូកលោកអ្នកខមមិនណាលោកអ្នក share វីដេអូលោកគ្រូផងបាទដើម្បីនាំលៀបនាំជ័យសម្រាប់ខែ6លោកអ្នកដែលកើតនៅឆ្នាំថោះដើមខែលោកអ្នកជួបរឿងឆ្លោះប្រកែកគ្នានៅក្នុងក្រុមគ្រួសារឆ្លោះគ្នានៅក្នុងក្រុមគ្រួសារណាបងប្អូនណាបានន័យថាវាអាចមានចំនួនឆ្លោះកើតឡើងនៅក្នុងក្រុមគ្រួសាររបស់យើងឧទាហរណ៍ថាប្តីប្រពន្ធមិនត្រូវគ្នាកូនចៅនិយាយមិនស្ដាប់បង្គាប់អីអញ្ចឹងទៅដើមខែចូលមកដល់គេដើមខែចូលមកហេងឯងដើមខែហ្នឹងវាមានរឿងឆ្លោះគ្នាមានបញ្ហាកើតឡើងមានរឿងរ៉ាវមិនចប់មិនហើយចូលមកចឹងអ្នកដែលកើតឆ្នាំថោះមានតែម្យ៉ាងគត់ដើម្បីយកឈ្នះនៅរឿងចំនួនឆ្លោះទាស់តែងកើតឡើងហ្នឹងគឺយើងត្រូវមានការអត់ធ្មត់មានការខន្តីឲ្យច្រើនបើមិនចឹងទេគឺដឹងថាឆ្លោះគ្នាហើយបងប្អូនណាបាទបើមិនឆ្លោះគ្នាទេគឺมันវាមានបញ្ហាកើតឡើងចឹងយើងមានការខន្តីហើយអត់ធ្មត់ប៉ុន្តែពាក្យខ្មែរហើយជើងលេខកាលណាតែវាត្រូវឆ្លោះហើយគឺវាឆ្លោះកាលណាតែវាឆ្លោះហើយគឺវាឆ្លោះចឹងពាក្យខ្មែរគេថាអស់បដោយទៅសិនទៅចាំគិតទៀតឲ្យវាចប់មួយរឿងហ្នឹងទៅចាំចាំគិតទៀតតែបើវានៅបើវាមិនទាន់ចប់ទេឲ្យវាទៅអស់ខ្យល់តាមតាមដំណើរវាសិនចាំគិតទៅបើគាត់លែងស្ដាប់អីចឹងក៏តាមតាមយថាកម្មទៅអ្នកដែលកើតឆ្នាំថោះនឹងរឿងថាបើដើមខែវាឆុងវាឆ្លោះវាអីចឹងឲ្យវាទៅតាមដំណើរវាទៅវាអស់ចិត្តវាទៅវាលែងអីហ្នឹងមែនទេបងប្អូនណាបាទដូចដូចគេហៅថាចាប់ជាប់ឲ្យទៅសិនចាំគិតទៀតបងប្អូនណាបាទតាមតែវាទៅបាទហើយអ្នកដែលកើតឆ្នាំថោះដដែលចន្លោះពីថ្ងៃទី5ដល់ថ្ងៃទី8ចន្លោះពីថ្ងៃ5ដល់ថ្ងៃទី8ពីថ្ងៃ5ដល់ថ្ងៃទី8លោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកនឹងនឹងទទួលបាននៅគេហៅថាលៀបជ័យចូលមកតាមរយៈមុខរបរការងារបាទអ្នកកើតឆ្នាំថោះពីថ្ងៃ5ដល់ថ្ងៃ8ដើមខែ6លោកអ្នកនឹងនឹងនឹងមានលៀបមានជ័យតាមរយៈការងារប៉ុន្តែលៀបជ័យនេះគឺតាមរយៈការឡើងបុណ្យស័ក្តិឋានៈតួនាទីឬមួយក៏ទទួលបានការសរសើរពីចៅហ្វាយនាយឬមួយក៏មានកិត្តិយសអត់ដងអត់ដំមានកិត្តិយសដល់អត់ដងអត់ដំអញ្ចឹងលោកអ្នកដែលកើតในឆ្នាំថោះលោកអ្នកនឹងមានគេហៅថានឹងមានអឺនឹងមានឱកាសការងារបានថាយើងអាចឡើងបុណ្យស័ក្តិឋានៈតួនាទីឬមួយក៏ចវាយនាយលើកដំកើងឬមួយក៏ក៏នឹងមានបញ្ហាល្អល្អកើតឡើងសម្រាប់យើងបើមិនបានលៀបក៏ក៏មេឲ្យលើកដំកើងយើងឲ្យកន្លែងយើងល្អឲ្យឱកាសការងារដល់យើងឬមួយក៏យើងមានបញ្ហាល្អល្អចូលមកមានកិត្តិយសមានអីចឹងទៅណាបាទអ្នកកើតឆ្នាំថោះពីថ្ងៃ5ដល់ថ្ងៃទី8 3ថ្ងៃនេះចាំមើលមើលមានខណៈមានកិត្តិយសមានយសមានស័ក្តិអីឬអត់ចូលមកចឹងយើងក៏ចាំរៀបចាំជ័យទៅហេងហើយក៏កាក់កបទៅអ្នកដែលកើតឆ្នាំថោះដដែលបងប្អូនបាទចន្លោះពីថ្ងៃទី16ដល់ថ្ងៃទី19លោកអ្នកប្រយ័ត្នពាក្យសម្ដីប្រយ័ត្នពាក្យសម្ដីបន្តិចណាព្រោះថាជើងលេខគេបានប្រាប់ថាចន្លោះពីថ្ងៃ16ដល់ថ្ងៃ19ហ្នឹងនឹងមានគេចាំចាប់កំហុសនឹងមានគេចាក់រោគនឹងមានគេលាបពណ៌ ចឹងបើសិនបើយើងអាចទប់បានគឺស្រួលណាយើងប្រយ័ត្នពាក្យសម្ដីយើងកុំនិយាយយើងកុំខ្វល់អានឹងអត់មានអាណាលៀបពណ៌យើងបានទេអត់មានអាណាចាំចាប់កំហុសយើងបានទេពេលខ្លះគេនាំយើងនិយាយដើមមកគល់នោះអាគេនិយាយឯងខំទៅនិយាយជាមួយគេអីចង់ឲ្យគេ forward សំឡេងទៅដល់គេអស់អស់លីងគ្មានសល់អីទាំងអស់ចឹងយើងត្រូវតែប្រយ័ត្នប្រយែងពាក្យសម្ដីប្រយ័ត្នប្រយែងរឿងអីទាំងអស់ចន្លោះពីថ្ងៃទី16ដល់19អាណានាំនិយាយដើមគេក៏មិននិយាយអាណានាំនិយាយរឿងអីដល់ក៏អត់និយាយដែរហាមហាមអត់និយាយហើយតែបានមិនឲ្យនិយាយព្រោះនិយាយទៅវាអាចមានរឿងវាអាចមានវិបត្តិកើតឡើងអញ្ចឹងកុំកុំនិយាយហើយនាំនិយាយអញមិននិយាយអញធ្វើនិយាយតែល្អល្អកុំនិយាយដើមអ្នកណាកុំប៉ះពាអ្នកណាទាំងអស់ព្រោះថាមនុស្សដែលមកនាំមកយើងនោះគឺអត់ស្មោះត្រង់មកយើងទេអូមកថាមកជួបលោកគ្រូមហាជននាំលោកគ្រូមហាជនទៅនិយាយដើមលោកគ្រូមហាជនចាំខុសដឹងគាត់អញអត់និយាយអញធ្វើមិនដឹងអញដើរចេញអញ្ចឹង OK អត់មានរឿងអីកើតឡើងទេប៉ុន្តែបើសិនជាករណីបើយើងនៅតែអឺតវ៉ានៅតែនិយាយគឺអត់បានទេប្រយ័ត្នណាអញ្ចឹងត្រូវប្រយ័ត្នប្រយែងខ្លួនកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តអ្វីទាំងអស់បាទកុំទុកចិត្តអ្វីទាំងអស់អញ្ចឹងប្រយ័ត្នប្រយែងអ្នកកើតឆ្នាំថោះអ្នកដែលកើតឆ្នាំថោះលោកអ្នកបាទពីថ្ងៃទី23ដល់ថ្ងៃទី26ពីថ្ងៃទី23ដល់ថ្ងៃទី26លក់របស់ដាច់បាទលក់របស់ដាច់ណាពីថ្ងៃទី23ដល់ថ្ងៃទី26សម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះគឺនឹងលក់របស់ដាច់ចឹងបងប្អូនចាប់ផ្ដើមសួរខ្ញុំទៀតហើយថាច្រឡំពីថ្ងៃ23ដល់ថ្ងៃទី26ហ្នឹងណាបាទលក់របស់ដាច់ហ្នឹងលក់ស្អីគេដាច់លោកគ្រូមហាជនជួយប្រាប់ផងខ្ញុំក៏អត់ដឹងថាលោកអ្នកលក់របស់អីដាច់ដែរខ្ញុំអត់ដឹងថាលោកអ្នកលក់របស់អីដាច់ដែរប៉ុន្តែគ្រាន់តែប្រាប់ថាពីថ្ងៃទី23ដល់ថ្ងៃទី26ហ្នឹងនឹងលក់របស់ដាច់ចឹងយើងចាំមើលមកលក់ស្អីដាច់បាទលក់ចានលក់ឆ្នាំងលក់ដីលក់ធ្លីលក់ផ្ទះលក់សំបាយឬមួយក៏លក់ប្តីអើពេលខ្លះប្តីខូចពេកលក់កបត់ចោលទៅទុកទៅអីនិយាយលេងណាបងប្អូនណាបាទចឹងពីថ្ងៃទី10ពីថ្ងៃ23ដល់ថ្ងៃទី20 26លក់របស់ដាច់ចឹងចាំមើលមើលយើងលក់អីដាច់បងប្អូនចាំពុតមើលទាំងអស់គ្នាបាទចឹងជូនពរណាឲ្យក្តីបំណងឲ្យអឺអ្វីដែលជាការរំពឹងទុករបស់យើងឲ្យបានដូចក្តីបំណងរបស់យើងទៅអ្នកដែលកើតនៅឆ្នាំថោះដដែលចុងខែបងប្អូនអ្នកដែលកើតឆ្នាំថោះដដែលចុងខែបាទចុងខែចុងខែ6ចុងខែមិថុនានឹងដដែលណាបងប្អូនណាបាទអ្នកដែលកើតនៅឆ្នាំថោះចុងខែចូលមកដល់លោកអ្នកកុំដើរឆ្ងាយបាទតមដំណើរផ្លូវឆ្ងាយបន្តិចណាកូនចៅណាបាទអត់ឲ្យដើរឆ្ងាយទេអ្នកដែលកើតឆ្នាំថោះចុងខែហ្នឹងគឺសុំកុំដើរឆ្ងាយណាបងប្អូនណាបាទប៉ុន្តែបើដើរចិត្តបានឬអត់ដើរចិត្តក៏ត្រូវប្រយ័ត្នប្រយែងដែរបើមិនចឹងទេវាអាចនឹងមានបញ្ហាអាចនឹងមានអឺរឿងមិនល្អកើតឡើងអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះចុងខែកុំដើរឆ្ងាយដើរចិត្តចិត្តទៅហើយសូម្បីតែដើរចិត្តក៏ក៏ត្រូវតែប្រយ័ត្នប្រយែងដែរណាឆ្នាំរោងលេខសំណាងគឺលេខ849ពណ៌សំណាងពណ៌ទឹកក្រូចបាទអ្នកដែលកើតឆ្នាំរោងខមមិនលេខសំណាងលេខអឺ849ពណ៌សំណាងពណ៌ទឹកក្រូចចឹងលោកអ្នកកើតឆ្នាំរោងលេខសំណាងលេខ849ណាចំណែកពណ៌សំណាងពណ៌ទឹកក្រូចរិស័យរបស់លោកអ្នកប្រចាំខែ6អ្នកកើតឆ្នាំរោងដើមខែចូលមកដល់លោកអ្នកមួម៉ៅច្រើនក្តៅក្រហាយច្រើនបាទមួម៉ៅច្រើនបន្តិចណាមួម៉ៅច្រើនក្តៅក្រហាយច្រើនអត់សប្បាយចិត្តទេបាទលោកអ្នកដែលកើតនៅឆ្នាំរោងណាដើមខែចូលមកដល់រៀងមួម៉ៅច្រើនអត់សប្បាយចិត្តទេអត់រីករាយនៅក្នុងចិត្តទេវាចេះតែមានអ្នកនាំឲ្យយើងនឹងវាមិនសប្បាយវានាំឲ្យយើងនឹងមិនរីករាយព្រោះអ្នកកើតឆ្នាំរោងមួយថ្ងៃនេះចិត្តឈួតជួបរឿង3យ៉ាងជួបរឿង3យ៉ាងហ្នឹងរឿងអីខ្លះរឿងទី1ពាក់ព័ន្ធជាមួយមុខរបររកស៊ីកិច្ចការងារផ្សេងផ្សេងគឺយើងកំពុងតែស្មុគស្មាញអត់មានណាមួយមកដឹងថាយើងកំពុងតែពិបាកកំពុងតែវេទនាទេដោយសារយើងមនុស្សកើតឆ្នាំរោងនិយាយពីថាកំពូលបីតារឹងមាំរឹងខ្លាំងណាស់បាទអត់ចេះទុនទេតែក្នុងចិត្តវាប្រយំទេព្រោះវាពិបាកវាវេទនាអាពិបាកហើយនេះវាឆ្លៀតអាអ្នកនាំរឿងឲ្យយើងមួម៉ៃច្រើនតិចអ្នករងថ្ងៃឆ្នាំរោងវេទនាណាពិបាកទាំងផ្លូវកាយពិបាកទាំងផ្លូវចិត្តអាផ្លូវកាយពិបាកពីរយ៉ាងតែធ្វើការរកស៊ីវាមិនរលូនហើយមកដល់ផ្ទះគេរករឿងទៀតហើយមកដល់ផ្ទះគេរករឿងទៀតមកដល់ផ្ទះគេរករឿងហើយអាខ្លួនឯងរករឿងខ្លួនឯងទៅឆ្នាំរោងអារឿងគួគិតក៏គិតអារឿងគួព្រួយក៏ព្រួយអារឿងគួខ្វល់ក៏ខ្វល់ចិត្តតែមកគិតចិត្តតែខ្វល់ដល់ខែអ្នកឆ្នាំរោងកញ្ញាំងគ្រូ អញញ៉ៃអញញ៉ៃអូសៅហ្មងចិត្តហើយឥឡូវក៏អញញ៉ៃញ៉ៃអ្នកកើតឆ្នាំរោងអត់មកចាំដើមខែទេកំពុងតែកើតទុកកំពុងតែមិនស្រួលនៅក្នុងដួងបរិយាហារតីហើយអ្នកកើតឆ្នាំរោងហ្នឹងអត់សប្បាយចិត្តសូម្បីតែបន្តិចអ្នកកើតឆ្នាំរោងហ្នឹងអញ្ចឹងមានតែជូនពរទេអ្នកកើតឆ្នាំរោងហ្នឹងបងប្អូនណាបាទឲ្យមានលៀបឲ្យមានសំណាងឲ្យរកស៊ីមានបានឲ្យកាក់កបទៅចឹងសូមជូនពរឲ្យអ្នកកើតឆ្នាំរោងសុខសប្បាយទៅដើមខែកុំឲ្យពិបាកឥឡូវពិបាកមែនទេតដល់ខែ6ត្រឹមត្រូវផងកុំមួម៉ៃតាំងពីឥឡូវទៅហើយណាបាទអញ្ចឹងអ្នកកើតឆ្នាំរោងពីថ្ងៃ6ដល់ថ្ងៃ9លោកអ្នកកើតឆ្នាំរោងពីថ្ងៃ6ដល់ថ្ងៃទី9លោកអ្នកមានគេណែនាំឲ្យស្គាល់អ្នកធំឬមួយក៏អ្នកល្អអ្នកអីចឹងទៅឲ្យយើងនឹងមានគេហៅថាបណ្ដាញឲ្យយើងមានខ្សែរយៈណាបាទចឹងគេហៅថាខ្សែរយៈនេះព្រោះក្បួនគេសេមកខ្ញុំទូទាយគឺថាខ្សែរយៈដូចតែយើងធ្វើការមួយថ្ងៃវាគ្មានខ្សែគ្មានខ្នងគ្មានអីគេទេប៉ុន្តែពីថ្ងៃ6ដល់ថ្ងៃ9ហ្នឹងគឺយើងមានខ្សែរយៈបាទមានខ្សែរយៈហ្នឹងបានន័យថាមានគេអ្នកល្អហ្នឹងគេណែនាំយើងឲ្យទៅស្គាល់បុគ្គលហ្នឹងដែលជាអ្នកដែលថាអ្នកធំអាចពឹងពាក់បានអាចអីអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងគឺបានន័យថាពីថ្ងៃទី6ដល់ថ្ងៃទី9ហ្នឹងគឺមានគេហ្នឹងនឹងណែនាំយើងឲ្យទៅស្គាល់អ្នកធំឬមួយអ្នកដែលមានអំណាចមានបុណ្យស័ក្តិមានខ្សែរយៈដែលយើងអាចពឹងពាក់គេនៅថ្ងៃអនាគតបានអញ្ចឹងអ្នកកើតឆ្នាំរោងហ្នឹងពីថ្ងៃ6ដល់ថ្ងៃ9ហ្នឹងគឺបែបហ្នឹងនឹងមានអ្នកដែលនាំទៅឲ្យស្គាល់អ្នកដែលធំដែលយើងអាចពឹងពាក់គេនៅថ្ងៃអនាគតបានណាបាទអញ្ចឹងគឺចិត្តដល់ពេលចិត្តដល់វេលាបាទអ្នកដែលកើតឆ្នាំរោងដដែលបងប្អូនកូនក្មួយបាទចន្លោះពីថ្ងៃទី10 15ដល់ថ្ងៃទី19អ្នកដែលកើតឆ្នាំរោងពីថ្ងៃ15ដល់ថ្ងៃទី19លោកអ្នកមានលៀបចូលបាទលោកអ្នកមានលៀបចូលហ្នឹងលៀបហ្នឹងគឺលុយកាក់បាទមានលៀបចូលគឺលុយកាក់នេះពីថ្ងៃ15ដល់ថ្ងៃទី19លោកអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺនឹងមានលៀបចូលអញ្ចឹងលៀបចូលហ្នឹងស្អីគេលៀបចូលហ្នឹងអីគេលោកអ្នកអត់ដឹងទេលៀបចូលហ្នឹងប៉ុន្តែខ្ញុំសូមជម្រាបជូនថាលៀបចូលមកហ្នឹងខ្ញុំក៏អត់ដឹងដែរចាំមើលទាំងអស់គ្នាទៅចន្លោះពីថ្ងៃ15ដល់ថ្ងៃទី19ហ្នឹងតើនឹងមានលៀបអីចូលសម្រាប់យើងបាទនឹងមានលៀបអីចូលសម្រាប់យើងយើងចាំមើលទាំងអស់គ្នាយើងដឹងទាំងអស់គ្នាថាលៀបនឹងលៀបអីគេបងប្អូនណាបាទលៀបនឹងលៀបអីគេចាំមើលមើលព្រោះថាអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺពីថ្ងៃទី15ដល់ថ្ងៃ19ហ្នឹងនឹងមានលៀបចូលអញ្ចឹងលៀបនឹងលៀបស្អីយើងចាំអ៊ុតមើលទាំងអស់គ្នាហើយយើងនឹងហេងទាំងអស់គ្នាយើងនឹងកាក់កបទាំងអស់គ្នាអញ្ចឹងពីថ្ងៃ15ដល់ថ្ងៃ19អ្នកកើតឆ្នាំរោងមានលៀបចូលមានលៀបចូលហើយលៀបស្អីខ្ញុំអត់ដឹងទេលោកអ្នកចាំមើលទាំងអស់គ្នាព្រោះថាអ្នកខ្លះគេរកស៊ីមុខរបរនេះទៅគេបានលៀបតាមរយៈមុខរបរនោះទៅប៉ុន្តែឆ្នាំរោងខ្លះគេរកស៊ីតាមរបៀបគេទៅគេមានលៀបជារូបភាពផ្សេងផ្សេងពីគ្នាអញ្ចឹងអ្នកកើតឆ្នាំរោងគឺនឹងមានលៀបចូលចន្លោះពីថ្ងៃ15ដល់ថ្ងៃ19អ្នកដែលកើតឆ្នាំរោងដដែលពីថ្ងៃ23ដល់ថ្ងៃទី26លោកអ្នកមានគេលៀបពណ៌មានគេនិយាយដើមបាទមានគេលៀបពណ៌មានគេនិយាយដើមអ្នកដែលកើតឆ្នាំរោងពីថ្ងៃ23ដល់ថ្ងៃ26គឺមានគេលៀបពណ៌មានគេនិយាយដើមសុកសុកអត់ធ្វើអីគេសុកគេមកលៀបពណ៌ឯងអញ្ចឹងយើងមិនបាច់ខ្វល់យើងមិនបាច់ព្រួយអាណានិយាយអីនិយាយទៅណាថាអីថាទៅកុំខ្វល់កុំយកខួរក្បាលទៅគិតរឿងអត់ប្រយោជន៍ព្រោះមកជីវិតរបស់យើងអ្នកកើតឆ្នាំរោងមិនដែលមានអនាគតល្អដាក់យើងទេគិតតែអាក្រក់ដាក់យើងទេអញ្ចឹងពីថ្ងៃទី23ដល់ថ្ងៃទី26លោកអ្នកដែលកើតឆ្នាំរោងគឺនឹងមានគេនិយាយដើមចឹងសួរថាគេនិយាយដើមរឿងអីខ្ញុំអត់ដឹងថាគេនិយាយដើមនិងគេលៀបពណ៌ចឹងមកខ្វល់ញញឹមសាងតែសេចក្តីល្អគោរពនៃឆន្ទៈសច្ចភាពរបស់ខ្លួនគឺយើងនឹងរួចនៅសេចក្តីមិនល្អទាំងឡាយចូលមកបាទហើយអ្នកដែលកើតនៅឆ្នាំរោងដដែលដល់ពេលចុងខែ6ចូលមកដល់ណាវាគឺជាខែឱកាសល្អសម្រាប់យើងយើងនឹងមានអ្នកដែលគេមានលុយច្រើនគេនឹងមកបណ្ដាក់ទុនរកស៊ីជាមួយយើងឲ្យយើងមានឱកាសមានផ្លូវមានដង្ហើមដកនេះពីថ្ងៃទីចុងខែហ្នឹងណាចុងខែ6ចូលមកដល់អ្នកដែលកើតឆ្នាំរោងហ្នឹងជាឱកាសបាទជាឱកាសជាឱកាសដែលនឹងមានអ្នកដែលគេហៅថាអ្នកដែលគេមានលុយច្រើនគេនឹងផ្ដល់ឱកាសគេនឹងផ្ដល់ពេលវេលាមកឲ្យយើងឲ្យយើងនឹងមានលៀបមានជ័យរកស៊ីបាទចាសាញ់សម្រាប់ខែមិថុនាខែ6នេះលេខសំណាងបងប្អូនបាទលេខសំណាងឆ្នាំម្សាញ់គឺលេខ412បាទលេខសំណាងលេខ412ពណ៌សំណាងពណ៌ទឹកប្រាក់អញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំម្សាញ់ខមមិនលេខសំណាងលេខ412 ចំណែកពណ៌សំណាងគឺពណ៌ទឹកប្រាក់បងប្អូនណាបាទរាសីនៅក្នុងខែ6ហ្នឹងយ៉ាងម៉េចដែរសូមបងប្អូនកូនក្មួយទាំងអស់អឺតាមដានទាំងអស់គ្នាណាបងប្អូនណាបាទតាមដានទាំងអស់គ្នាថាយ៉ាងម៉េចដែររាសីរបស់យើងចឹងរាសីរបស់លោកអ្នកនៅក្នុងខែអឺ6នេះលោកអ្នកដំបងខមមិនលេខសំណាងសម្រាប់អ្នកកើតឆ្នាំម្សាញ់គឺលេខ912ចំណែកពណ៌សំណាងពណ៌ទឹកប្រាក់ដើមខែចូលមកដល់លោកអ្នកដែលកើតឆ្នាំម្សាញ់គឺលោកអ្នកសុខភាពអត់ល្អទេលោកអ្នកឈឺណែម្សាញ់អត់ទាន់រួចខ្លួនទេណាឆ្នាំនេះយើងឆុងជាន់ឆ្នាំអញ្ចឹងត្រូវប្រយ័ត្នប្រយែងបន្តិចរឿងសុខភាពណាអ្នកកើតឆ្នាំម្សាញ់ឥឡូវនេះចូលមកដល់ដើមខែហ្នឹងអ្នកកើតឆ្នាំម្សាញ់ឈឺបាទអត់សូវល្អអត់សូវរីកចម្រើនជោគជ័យប្រហែលទេគឺឈឺហើយបាទឈឺបានន័យថាសុខភាពយើងអត់រឹងមាំទេសុខភាពយើងអត់ល្អទេគឺយើងឈឺចឹងត្រូវថែទាំសុខភាពឲ្យមែនតើបើមិនដូច្នោះទេគឺឈឺហើយអ្នកកើតឆ្នាំម្សាញ់ចឹងដើមខែចូលមកដល់អ្នកកើតឆ្នាំម្សាញ់ឈឺហើយអ្នកខ្លះមិនទាន់ដល់ដើមខែផងឈឺបាត់ទៅហើយបាទឈឺតាំងពីថ្ងៃហ្នឹងហើយថ្ងៃនេះថ្ងៃ28បាទឈឺបាត់ហើយបាទចឹងថែទាំសុខភាពបន្តិចលោកអ្នកដែលកើតនៅឆ្នាំម្សាញ់កុំឲ្យជំងឺឈឺថ្កាត់ហ្នឹងវាចូលមកតន់ណាកុំឲ្យឈឺបងប្អូនណាបាទចឹងថែទាំសុខភាពបន្តិចម្សាញ់ដើមខែឈឺចឹងត្រូវប្រយ័ត្នប្រយែងហើយអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងណាអ្នកដែលមិនទាន់កាត់ឆុងចឹងទេគឺប្រញាប់កាត់ឆុងឲ្យបានត្រឹមត្រូវបើសិនបើលោកអ្នកបានកាត់ឆុងត្រឹមត្រូវហើយណាមិនត្រឹមតែថាវាមិនឈឺហើយណាវាមានលៀបមានសំណាងចូលមកទៀតប៉ុន្តែឥឡូវនេះកុំរលៀបគ្មានទេណាបាទឲ្យគេថាបានតែមករួចខ្លួនទៅមិនចង់រួចទៅទៀតណាព្រោះអត់លៀបព្រោះយើងមិនឆុងអញ្ចឹងលោកអ្នកត្រូវកាត់ឆុងចេញកាត់ឲ្យត្រូវណាបាទយើងមានយ័ន្តមានអីសម្រាប់សែនកាត់ឆុងឲ្យត្រឹមត្រូវលោកគ្រូខ្ញុំកាត់ឲ្យកាត់នៅនេះនៅនោះហើយបើកាត់ហើយមានហើយបើកាត់ឲ្យនៅតែពិបាកបានហ្នឹងកាត់មិនត្រូវមកកាត់ឲ្យត្រូវទៅលោកគ្រូមានយ័ន្តមានអីសម្រាប់សែនកាត់ឆុងឲ្យត្រូវចឹងឆ្នាំម្សាញ់ដើមខែលោកអ្នកឈឺណាបងប្អូនណាបាទដើមខែឈឺអញ្ចឹងត្រូវថែទាំសុខភាពឲ្យល្អបន្តិចសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ដដែលចន្លោះពីថ្ងៃទី7ដល់ថ្ងៃទី12លោកអ្នកដែលកើតនៅឆ្នាំម្សាញ់នេះគឺលោកអ្នកមានលៀបចូលបាទលោកអ្នកមានលៀបចូលណាប៉ុន្តែលៀបហ្នឹងមិនធំទេទូចបាទទូចទេលៀបហ្នឹងមានលៀបទូចចូលអញ្ចឹងយើងអត់ដឹងថាអ្នកកើតឆ្នាំម្សាញ់ហ្នឹងនឹងមានលៀបស្អីចូលទេប៉ុន្តែលៀបហ្នឹងអត់ធំទេបាទលៀបហ្នឹងអត់ធំទេលៀបហ្នឹងតូចទេបាទលេខគេថាលៀបតូចទេបាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់មានលៀបតូចចូលប៉ុន្តែលៀបហ្នឹងខ្ញុំមិនដឹងថាជាលៀបអីទេប៉ុន្តែគេថាលៀបហ្នឹងតូចទេបងប្អូនណាបាទយើងចាំអត់មើលមើលតូចហ្នឹងគឺលៀបស្អីគេតូចហ្នឹងបាទជាអីទេតូចហ្នឹងប៉ុន្តែថាតូចក៏ដោយធំក៏ដោយបងប្អូនណាបាទឲ្យទៅជាលៀបទទួលយកទាំងអស់បងប្អូនណាបាទឲ្យទៅជាលៀបយើងទទួលយកទាំងអស់ប៉ុន្តែបើសិនជាមិនមែនលៀបទេអត់យកទេណាប៉ុន្តែលៀបតូចណាចឹងយើងចាំមើលមើលពីថ្ងៃទី7ដល់ថ្ងៃទី12ហ្នឹងគឺយើងនឹងមានលៀបតូចចូលបងប្អូនណាបាទចឹងសូមឲ្យលៀបតូចដល់ខ្លាចទៅជាលៀបធំទាំងអស់គ្នាទៅបាទឲ្យខ្លាចទៅជាលៀបធំទាំងអស់គ្នាទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទលៀបតូចទេប៉ុន្តែឲ្យវាប្រែខ្លាយទៅជាលៀបធំទៅពីថ្ងៃទី7ដល់ថ្ងៃទី12លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ដដែលចន្លោះពីថ្ងៃ17ដល់ថ្ងៃទី21លោកអ្នកដែលកើតឆ្នាំម្សាញ់មានរឿងពីរកើតឡើងផ្ទួនផ្ទួនគ្នាលោកអ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃទី17ដល់ថ្ងៃទី21លោកអ្នកនឹងមានរឿងពីរកើតឡើងផ្ទួនផ្ទួនគ្នាទី1លោកអ្នកនឹងមានរឿងលោកអ្នកនឹងមានបញ្ហាទី2លោកអ្នកនឹងមានលៀបចូលអញ្ចឹងបានន័យថាមានគ្រោះប៉ុន្តែគ្រោះនឹងវាមានលៀបអញ្ចឹងអ្នកកើតឆ្នាំម្សាញ់ពីថ្ងៃទី17ដល់ថ្ងៃទី21មានរឿងពីរកើតឡើងជាប់គ្នាវាមានគ្រោះហើយវាមានលៀបចូលមកទៀតអញ្ចឹងមានគ្រោះមកថាវាមានរឿងវាមានវិបត្តិវាមានបញ្ហាកើតឡើងវាមានរឿងមានគ្រោះមានវិបត្តិកើតឡើងប៉ុន្តែក្រោយពីមានគ្រោះមានវិបត្តិមានរឿងកើតឡើងហើយវាមានលៀបចូលនៅក្នុងចន្លោះហ្នឹងបាទដំបូងវាមានរឿងថ្ងៃ17ដល់ថ្ងៃទី21វាមានរឿងប៉ុន្តែមិនដឹងរឿងអីទេវាមានរឿងចូលមកវាមានរឿងចូលមកហើយវាក៏សាបលៀបរឿងចូលមកទៅក៏នឹងមានលៀបមានជ័យចូលឡើងមកវិញមានលៀបមានជ័យចូលមកចឹងពីថ្ងៃ17ដល់ថ្ងៃទី21មានរឿងចូលមកហើយក៏មានលៀបចូលមកដែរចឹងយើងហេងយើងកាក់កបយើងរីកចម្រើនយើងក៏រកស៊ីអីក៏យើងបានល្អដែរអញ្ចឹងអ្នកកើតឆ្នាំម្សាញ់ពី17ដល់21ត្រៀមចិត្តទទួលយកត្រៀមចិត្តទី1គឺរឿងលៀបចូលដល់ដឹងចូលដល់លៀបទី2រឿងចំនួនរឿងឆ្លោះតោះតែងគ្នាក៏ត្រូវដែរតែមានដែរអញ្ចឹងអាគ្រោះក៏មានអាលៀបក៏មានចូលមកអញ្ចឹងអញយកទាំងពីរប៉ុន្តែអាលៀបចូលមកច្រើនច្រើនតែអាគ្រោះសូមឲ្យវាមានសាបសូន្យទៅអញ្ចឹងបានខ្ញុំថាទោះបីជាយើងមានលៀបចូលក៏វាអាចមានរឿងមិនល្អចូលមកដែរយើងឆ្នាំម្សាញ់ដោយសារយើងប្រឈមអញ្ ចឹងត្រូវកាត់ឆុងចឹងហើយបងប្អូនឆ្នាំម្សាញ់បានកាត់ឆុងត្រឹមត្រូវហើយគឺលៀបចូលហើយលុយចូលហើយប៉ុន្តែបើកាន់ត្រូវតែហ្នឹងពុកតែពិបាកដូចរាល់ថ្ងៃហ្នឹងมันស្រួលទេនោះបាទដោយសារវាជាន់ឆ្នាំអាឆ្នាំដែលមិនស្រួលហ្នឹងមិនមែនតែម្សាញ់ទេមាន5ឆ្នាំនោះមានម្សាញ់មានកុលមានវកមានខាលមានរោងសិតតែកម្ពុជាឆ្នាំហ្នឹងមិនកម្ពុជាឆ្នាំលុយចូលទេណាកម្ពុជាឆ្នាំកំពុងពិបាកកំពុងកាត់ទុកបាទនិយាយពីថាគេជពាក់លុយគេអត់សងសោះដល់ពេលឯងជពាក់លុយគេរកលុយសងគេគេជពាក់គេអត់សងមិនយើងជពាក់យើងសងគេបាទអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃ17ដល់ថ្ងៃទី21គឺមានលៀបចូលក៏ចូលអាគ្រោះក៏គ្រោះតែកុំគិតអាគ្រោះក៏វត្តចាលៀបឲ្យចូលទៅណាបាទហើយអ្នកដែលកើតឆ្នាំម្សាញ់ចុងខែអ្នកដែលកើតឆ្នាំម្សាញ់ចុងខែគឺអឺលោកអ្នកមានគេសងលុយបាទលោកអ្នកមានគេសងលុយឬមួយក៏មានលៀបអីចូលមកលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែគឺមានគេមានគេសងលុយមានគេសងលុយប៉ុន្តែលុយតិចលុយច្រើនខ្ញុំអត់ដឹងទេប៉ុន្តែគាត់ខ្ញុំចង់ជម្រាបប្រាប់អស់លោកថាអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែមានគេសងលុយអ៊ីបាទមមីលេខសំណាងគឺលេខ598ពណ៌សំណាងពណ៌បៃតងលោកអ្នកដែលកើតឆ្នាំមមីលេខសំណាងលេខ598ពណ៌សំណាងពណ៌បៃតងបាទលោកអ្នកដែលកើតនៅឆ្នាំមមីដើមខែលោកអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេពីព្រោះថាលេខរបស់លោកអ្នកមិនល្អទេដើមខែមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេសូមលោកអ្នកមានការប្រយ័ត្នប្រយែងបន្តិចដើមខែវាអាចដួលវាអាចក្រេចធាស់ឈានទៅដល់ការបាក់ដៃបាក់ជើងបាទលោកអ្នកដែលកើតនៅឆ្នាំមមីណាប្រាប់ឲ្យហើយណាដើមខែមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេហើយការដើរការអីក៏ដោយត្រូវប្រយ័ត្នអាចនឹងមានរឿងក្រេចធាស់ហើយឈានទៅដល់ការបាក់ដៃបាក់ជើងអញ្ចឹងប្រយ័ត្នប្រយែងបន្តិចលោកអ្នកដែលកើតនៅឆ្នាំមមីវាអាចខេចអាចធាស់ឬមួយក៏វាមានរឿងបាក់ដៃបាក់ជើងកើតឡើងអញ្ចឹងប្រយ័ត្នប្រយែងអ្នកកើតឆ្នាំមមីប្រយ័ត្នឲ្យមែនតើណាបងប្អូនណាបាទហើយបើសិនជាមិនប្រយ័ត្នទេអាហ្នឹងក៏ទៅតាមហ្នឹងទៅមិនដឹងធ្វើម៉េចទេដោយសារអ្នកកើតឆ្នាំមមីហ្នឹងនៅក្នុងខែខែអឺខែខែហ្នឹងខែ6ខែមិថុនាហ្នឹងគឺជាខែឆុងរបស់គាត់គឺជាខែឆុងរបស់គាត់ហ្នឹងមកថាគាត់ឆុងខែមមីគឺជាខែឆុងសម្រាប់អ្នកកើតឆ្នាំឆ្នាំឆ្នាំមមីហ្នឹងព្រោះមមីអ្នកខែ6ហ្នឹងខែមមីអញ្ចឹងមមីឆុងអញ្ចឹងប្រយ័ត្នមែនតើដើមខែកុំកុំទៅណាបើសិនជាទៅក៏ប្រយ័ត្នដែរសូម្បីតែនៅក្នុងផ្ទះហ្នឹងក៏ត្រូវត្រូវដើរត្រូវអីហ្នឹងឲ្យត្រឹមត្រូវប្រយ័ត្នដើរចុះដើរឡើងកាច់ជើងដួលណាគឺឲ្យបាក់ដៃបាក់ជើងកើតឡើងហើយជាពិសេសមនុស្សចាស់ហើយនឹងក្មេងមនុស្សចាស់ហើយនឹងកូនក្មេងត្រូវមើលថែគាត់ឲ្យមែនតើណាបាទប្រយ័ត្នប្រយែងបន្តិចបើមិនអញ្ចឹងទេអាចនឹងមានរឿងកើតឡើងដោយសារការដួលការក្រេកការផ្លោះហ្នឹងប្រយ័ត្នណាបងប្អូនណាមនុស្សចាស់កូនក្មេងហើយក៏ខ្លួនឯងអ្នកកើតឆ្នាំមមីដែរបាទហើយបើសិនជាអាចទេបើជឿជាក់លោកអ្នកយកឈុតលាងសើចទៅលាងសើចឲ្យគាត់មានកូនកើតឆ្នាំមមីមានឪពុកម្ដាយកើតឆ្នាំមមីឬមួយក៏ខ្លួនឯងកើតឆ្នាំមមីគឺត្រូវលាងសើចចេញលាងសើចចេញទៅវាអត់មានអីកើតឡើងតទៅទៀតទេដោយសារសើចហ្នឹងបានវាមានរឿងហ្នឹងកើតឡើងហើយដោយសារវាសើចហ្នឹងបានវាមានបញ្ហាអញ្ចឹងយើងលាងសើចចេញទៅហើយយើងមានយន់ស្រូបលុយដល់បំណុលយកទៅយកទៅយកទៅដាក់តាមខ្លួនទៀតអញ្ចឹងធ្វើឲ្យកាក់កបធ្វើឲ្យរីកចម្រើនកើតឡើងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីដើមខែគឺប្រយ័ត្នដូចខ្ញុំបានជម្រាបជូនអញ្ចឹងហើយពីថ្ងៃ5ដល់ថ្ងៃទី8អ្នកកើតឆ្នាំមមីគឺមានលៀបសំណាងត្រូវឆ្នោតឬមួយក៏បានរង្វាន់ធំបាទត្រូវឆ្នោតបានរង្វាន់ធំនេះពីថ្ងៃទី5ដល់ថ្ងៃទី8លោកអ្នកដែលកើតនៅឆ្នាំមមីលោកអ្នកអាចត្រូវឆ្នោតឬមួយក៏ត្រូវរង្វាន់ធំឬមួយក៏មានលៀបសំណាងផ្សេងផ្សេងណាមានលៀបសំណាងផ្សេងផ្សេងឲ្យចាំឲ្យស្ដាប់ណាបាទត្រូវរង្វាន់ធំហ្នឹងអមថាយើងចាប់ឆ្នោតយើងអីអញ្ចឹងទៅក៏បានរង្វាន់ធំមកឬមួយក៏ជាលៀបដែលទឹកផ្សេងផ្សេងដែលចូលមកហើយប្រយ័ត្នខ្ញុំប្រាប់អញ្ចឹងលេងស្រាប់ថ្ងៃ5ដល់ថ្ងៃ8នាំគេទៅលេងល្បែងតែនឹងចាញ់មកបន្ទោខ្ញុំខ្ញុំអត់ដឹងទេពីព្រោះអ្វីដែលខ្ញុំទាយជូននេះមិនមែនឲ្យបងប្អូនទៅលេងល្បែងស៊ីសងនោះទេគឺតាមរយៈការលៀបជ័យផ្សេងទៀតដែលត្រូវចូលមកនេះអញ្ចឹងផ្នែកនេះស្ដាប់គ្នាតន់ណាប្រយ័ត្នដល់ថ្ងៃហ្នឹងគេលេងល្បែងអត់ឈ្នះចាក់ឆ្នោតអត់ត្រូវមកបន្ទោសលោកគ្រូមហាជុព្រោះខ្ញុំខ្ញុំអត់ឲ្យបងប្អូនលេងល្បែងស៊ីសងទេពីព្រោះថាខ្ញុំគ្រូមហាជុខ្ញុំឲ្យសិលកាន់សិល5អញ្ចឹងអ្នកកើតឆ្នាំមមីគឺពីថ្ងៃ5ដល់ថ្ងៃ8គឺលោកអ្នកអាចត្រូវឆ្នោតអាចមានគេហៅថារង្វាន់ធំឬមួយក៏ទទួលលៀបទទួលជ័យផ្សេងផ្សេងកើតឡើងចឹងសូមឲ្យបងប្អូនកាក់កបសូមបងប្អូនឲ្យមានលៀបមានសំណាងហើយហេងហើយក៏រីកចម្រើនជោគជ័យផងដែរអ្នកដែលកើតឆ្នាំមមីពីថ្ងៃទី13ដល់ថ្ងៃទី16លោកអ្នកដែលកើតឆ្នាំមមីពីថ្ងៃ13ដល់ថ្ងៃទី16 គឺលោកអ្នកនឹងមានលំនឹងអាក្រក់ដោយសារនឹងមានសាច់ញាតិទទួលមរណភាពពីថ្ងៃ13ដល់ថ្ងៃទី16អ្នកដែលកើតឆ្នាំមមីនឹងមានសាច់ញាតិទទួលមរណភាពអ្នកនឹងមានសាច់ញាតិទទួលមរណភាពពីថ្ងៃ13ដល់ថ្ងៃ16ចឹងចាំមើលមើលតើយើងយ៉ាងម៉េចដែរដូចខ្ញុំតែងតែនិយាយអញ្ចឹងខ្ញុំថាលោកលោកស្រីដែលមានកញ្ញាជាទីគោរពរឿងស្អីក៏ដោយខ្ញុំទាយខ្ញុំឲ្យត្រូវទាំងអស់ប៉ិនលើកឡើងតែរឿងនឹងមួយនេះអារឿងទទួលមរណភាពអីហ្នឹងគឺកុំឲ្យកើតឡើងទៅលោកឲ្យលោកបាទសូមឲ្យខ្ញុំទាយខុសទៅបាទរឿងអីផ្សេងឲ្យគេត្រូវប៉ុន្តែអារឿងសាច់ញាតិទទួលមរណភាពហ្នឹងគឺមិនឲ្យត្រូវទេព្រោះគ្មានអាណាចង់បាត់បង់ទេគ្មានអាណាចង់ស្លាប់ទេប៉ុន្តែបងប្អូនត្រូវដឹងថារូបតាំងទុក្ខំអនិច្ចំអនត្តារូបតាំងទុក្ខំអនិច្ចំអនត្តាការចាស់ឈឺស្លាប់ជារឿងធម្មតាគ្មានអាណាជឿផុតទេមែនទេសូម្បីតែព្រះមិននៅនៅនៅសកុតនៅបរិនិព្វាននៅតំងយើងនឹងធ្វើម៉េចទៅមានស្លាប់ប៉ុន្តែកុំឲ្យវាកើតឡើងបាទឲ្យយូរឲ្យបំបែងទៅណាហើយហើយយើងសាងល្អទៅអញ្ចឹងអ្នកកើតឆ្នាំមមីពីថ្ងៃទី13ដល់ថ្ងៃទី16អាចនឹងមានសាច់ញាតិសាច់ឆ្ងាយទទួលមរណភាពប៉ុន្តែមិនអីទេបាទដូចថាធម្មតាច្បាប់ធម្មជាតិណាយើងកុំភ័យយើងកុំព្រួយយើងធ្វើតែបុណ្យទៅណាបងប្អូនណាបាទពីថ្ងៃទី21ដល់ថ្ងៃទី24លោកអ្នកដែលកើតឆ្នាំមមីគឺអាចលក់របស់ដាច់អាចលក់របស់ដាច់ណារបស់តូចរបស់ធំអីខ្ញុំអត់ដឹងទេប៉ុន្តែគេថាអ្នកកើតឆ្នាំមមីពីថ្ងៃទី21ដល់ថ្ងៃ24គឺនឹងអាចលក់របស់ដាច់ហើយបើសិនជាបងប្អូនលោកសួរខ្ញុំថាអូលោកអូលោកគ្រូលក់របស់ដាច់លក់អីទេខ្ញុំក៏អត់ដឹងដែរណាខ្ញុំអត់អាចឆ្លើយបានទេព្រោះខ្ញុំអត់ដឹងអញ្ចឹងគាត់ខ្ញុំជម្រាបប្រាប់លោកអ្នកថាពីថ្ងៃទីអឺ21ដល់ថ្ងៃ24គឺលោកអ្នកនឹងលក់របស់ដាច់ចឹងលក់អីដាច់ខ្ញុំអត់ដឹងយើងចាំមើលទាំងអស់គ្នាណាបងប្អូនណាបាទចឹងសូមជូនពរឲ្យជោគជ័យឲ្យរីកចម្រើនអ្នកកើតឆ្នាំមមីហើយបើចង់លក់អីដាច់ដូចក្តីបំណងដែលលោកអ្នកបងប្រាប្រាថ្នាលោកអ្នកដែលកើតនៅឆ្នាំមមីដដែលបាទចុងខែចុងខែអ្នកដែលកើតឆ្នាំមមីគឺមានលៀបធំចូលដោយមិនដឹងខ្លួនបាទមានលៀបធំចូលដោយមិនដឹងខ្លួនចឹងលៀបធំដែលមិនដឹងខ្លួនមិនដឹងលៀបស្អីទេបងប្អូនគេថាចុងខែ6អ្នកកើតឆ្នាំមមីនឹងមានលៀបធំចូលដោយមិនដឹងខ្លួនឆ្នាំមម៉ែមម៉ែម្ដងរាសីសម្រាប់ខែ6បាទរាសីសម្រាប់ខែ6ខែមិថុនាលេខសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមម៉ែគឺលេខ721ចំណែកពណ៌សំណាងពណ៌ប្រផេះលោកអ្នកដែលកើតនៅឆ្នាំមម៉ែលេខសំណាងលេខ721ពណ៌សំណាងពណ៌ប្រផេះចឹងលោកអ្នក comment លេខ721ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ721ឆ្នាំមម៉ែរាសីសម្រាប់ខែមិថុនាឆ្នាំ2026នេះដើមខែចូលមកដល់លោកអ្នកដែលកើតនៅឆ្នាំមម៉ែគឺលោកអ្នកត្រូវចាយវាយលុយកាក់យ៉ាងច្រើនមហិមាចាយច្រើនមែនតើណាអ្នកកើតឆ្នាំមម៉ែបងប្អូនណាដើមខែ6ចូលមកដល់គឺត្រូវចាយលុយដូចទឹកអញ្ចឹងលុយហ្នឹងមិនមែនចាយអត់ប្រយោជន៍ទេគឺចំណាយជុំវិញការងាររកស៊ីប្រចាំថ្ងៃប៉ុន្តែរៀងលើសសមត្ថភាពបន្តិចដើមខែហ្នឹងអ្នកឯងចាយលុយច្រើនតិចប៉ុន្តែយើងក៏ទទួលបានផលទទួលបានលៀបសំណាងត្រឡប់មកវិញដែរប៉ុន្តែឥឡូវហ្នឹងចុងខែហ្នឹងកំពុងដេកស្លាយលុយតែគេមើលមើលអញអើយដើមខែ6ហ្នឹងឆ្នាំមកម៉ែដឹងត្រូវចាយលុយស្អីខ្លះទេស្ដាយណាស់ចង់ចេញទេប៉ុន្តែកលៈទេសៈត្រូវតែឲ្យចេញប៉ុន្តែទន្ទឹមនឹងការចាយលុយទន្ទឹមនឹងការចំណាយលុយលោកអ្នកដែលកើតនៅឆ្នាំមកម៉ែហ្នឹងក៏មានលៀបធំត្រឡប់មកវិញដែរយើងអស់លុយប៉ុន្តែយើងបានលៀបអញ្ចឹងប្រហែលប្រហែលជាយើងទិញរបស់ឬមួយក៏យើងធ្វើអីមួយយើងវិនិយោគអីមួយព្រោះយើងត្រូវចាយលុយធំដើមខែ6ហ្នឹងប៉ុន្តែក៏ក៏បាននៅផលលៀបត្រឡប់មកវិញច្រើនដែរអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែដើមខែដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាលោកអ្នកនឹងមានការចំណាយលុយច្រើនលើសលប់ប៉ុន្តែក៏បានផលមកវិញក៏ច្រើនលើសលប់ដែរលុយទៅចូលចាយទៅចាយអញ្ចឹងចាំមើលមើលណោះចាយស្អីចូលស្អីដឹងហើយឥឡូវឥឡូវហ្នឹងបាទចាប់ដើមល្អហើយហើយលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែដដែលពីថ្ងៃទី7ដល់ថ្ងៃទី9ណាប្រយ័ត្នមានរឿងជាមួយបងប្អូនបាទប្រយ័ត្នមានរឿងជាមួយបងប្អូនមិនថាបងប្អូនចិត្តបងប្អូនឆ្ងាយទេគឺនឹងនឹងនឹងអាចមានរឿងកើតឡើងបាទនឹងអាចមានរឿងកើតឡើងពីថ្ងៃ7ដល់ថ្ងៃ9យើងអត់ធ្វើអីគេទេគេរំលោភបំពានយើងហើយហើយគេចោទយើងលៀបពណ៌យើងទៀតព្រោះឥឡូវកំពុងលៀបពណ៌អញ្ចឹងអ្នកកើតឆ្នាំមួយម៉ែពីថ្ងៃទី7ដល់ថ្ងៃទី9សូមបងប្អូនកូនក្មួយទាំងឡាយទុកចិត្តឲ្យបានហើយរក្សាគោលចំហឲ្យរឹងមាំកុំកុំខ្លាចហើយក៏កុំចាញ់ដែរព្រោះយើងអ្នកស្មោះត្រង់យើងអ្នកពិតប្រាកដអញ្ចឹងយើងកុំខ្លាចព្រោះឥឡូវហ្នឹងពីថ្ងៃទី7ដល់ថ្ងៃទី9គេឲ្យយើងប្រយ័ត្នមានរឿងព្រោះនឹងមានសាច់ញាតិមករករឿងយើងសុកសុកមករករឿងយើងហ្មងយើងអត់ដឹងអីផងអារំលោភបំពានយើងអាធ្វើបាបយើងហើយថែមទាំងមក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 រករឿងយើងទៀតអញ្ចឹងតែយើងគួរតបតដែរឬអត់ ឬមួយក៏យើងបដោយអត់ឲ្យខាងតៃទេពេលនេះគឺត្រូវប្រយុទ្ធយកឈ្នះដល់ទីបញ្ចប់ព្រោះបើយើងតបតយើងខាតប្រយោជន៍បើយើងនៅស្ងៀមបើយើងនៅស្ងៀមយើងខាតប្រយោជន៍ប៉ុន្តែបើយើងប្រយុទ្ធតតាំងគឺយើងនឹងមានលៀបមានជ័យយើងមានលៀបមានជ័យបងប្អូនស្ដាប់ខ្ញុំកម្រឲ្យបងប្អូនទៅតតាំងមួយអ្នកណាណាប៉ុន្តែពេលនេះអ្នកកាច់ឆ្នាំមួយម៉ែគឺត្រូវតែប្រយុទ្ធត្រូវតែតតាំងណាអត់ឲ្យនៅស្ងៀមទេពីថ្ងៃ7ដល់ថ្ងៃ9បើអត់មានអ្នកមករករឿងអានឹងសត្រូវពងសងំប៉ុន្តែបើមានរករឿងត្រូវតែតវ៉ាអត់ឲ្យអ្នកឯងមានសេចក្តីសុខទេអ្នកឯងធ្វើបាបឯងដល់ពេលឯងត្រូវប្រយុទ្ធការពារខ្លួនអត់បាបទេសត្រូវមកចង់ធ្វើបាបយើងចឹងយើងត្រូវមានសិទ្ធិតដៃណាដូចយើងសុំសិលចឹងអូម៉ាពោះវែកពីតំងមកយើងហ្នឹងយើងធ្វើម៉េចតំងនៅដៃមកដាក់ភុកសិនដាច់សិលសិនទៅអត់ធ្វើម៉េចបងមិនចឹងចឹងបងប្អូនថ្ងៃ7ដល់ថ្ងៃ9មានរឿងបងប្អូនគេរករឿងប៉ុន្តែមិនអីកុំខ្វល់ណាបាទដូចខ្ញុំរៀបរាប់ខាងលើអញ្ចឹងហើយអ្នកដែលកើតឆ្នាំ1ម៉ែដដែលពីថ្ងៃ14ដល់ថ្ងៃ18លោកអ្នកលក់របស់ដាច់លក់របស់ដាច់នេះគេហៅលក់របស់រឹងលក់របស់រឹងស្អីគេទៅរឹងបាទពីថ្ងៃ14ដល់ថ្ងៃ18លោកអ្នកលក់របស់រឹងដាច់លក់របស់រឹងដាច់ហ្នឹងលក់ស្អីគេទៅនេះពីថ្ងៃ14ដល់ថ្ងៃ18លោកអ្នកកើតឆ្នាំ1ម៉ែលក់របស់រឹងដាច់អញ្ចឹងរបស់រឹងរឹងស្អីគេលក់ឡានលក់អីចឹងណាដៃគេអារឹងរឹងដៃគេសុកបីដីធ្លីក៏រឹងដែរណាបាទដីធ្លីក៏រឹងដែរចឹងដីណាដែលបានចាក់ហើយឲ្យលលោបង្ហាប់អាហ្នឹងលក់ដាច់តែបើដីណាមិនទាន់ចាក់មិនទាន់លក់ដាច់ទេខ្ញុំឧទាហរណ៍ណាហើយចឹងចង់លក់ឡានលក់អីដូរម៉ូតដូរអីអាចលក់បានឆ្នាំ1ម៉ែនេះពីថ្ងៃ14ដល់ថ្ងៃទី18លក់របស់ដាច់របស់រឹងខ្ញុំអត់ដឹងថារបស់ហ្នឹងរឹងស្អីទេចាំមើលមើលលក់អីដាច់ចាំមើលតាមនោះទៅហើយលក់មាសក៏រឹងដែរណោះបាទអាហ្នឹងក៏បានដែរឲ្យតែលក់ដាច់លក់ចោះណាបងប្អូនណាបាទពីថ្ងៃ14ដល់ថ្ងៃ18ពីថ្ងៃ25ដល់ថ្ងៃទី28ចុងខែអ្នកកើតឆ្នាំ1ម៉ែពិបាកចិត្តមិនពិបាកខ្លាំងណាស់ចង់បំភ្លេចអូនឲ្យបានទេណាលំបាកនេះលំបាកចិត្តលំបាកដោយសារអីមិនដឹងលំបាករឿងអីដែរចុងខែ6ចូលមកដល់ចិត្តតែគិតចិត្តតែខ្វល់ចិត្តតែព្រួយចិត្តតែបារម្ភទៅប៉ុន្តែពិបាកចិត្តនេះបាទវាពិបាកចិត្តនេះពីថ្ងៃទី25ដល់ថ្ងៃទី28ពិបាកចិត្តប៉ុន្តែទន្ទឹមនឹងការពិបាកចិត្តនឹងគិតច្រើនព្រួយច្រើនវាមានលៀបចូលមកទៀតមួយម៉ែហ្នឹងបាទអូចិត្តឈួតអីចិត្តតែពិបាកចិត្តចិត្តតែគិតចិត្តតែខ្វល់ចិត្តតែព្រួយចិត្តតែបារម្ភប៉ុន្តែចូលមកដល់ពងមកពិបាកហ្នឹងវាមានលៀបចូលមកដែរអាលៀបក៏លៀបអាពិបាកក៏ពិបាកអាបានលៀបមកអមផ្លែទៅយប់ឡើងលៀបបាក់ចិត្តទៀតអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែលៀបក៏ចូលហើយពិបាកចិត្តអញ្ចឹងយើងធ្វើមិនទៅអត់ធ្វើមិនធ្វើទៅតាមដំណើរទៅកុំឲ្យពិបាកចិត្តអីឲ្យវាចូលឲ្យវាលៀបទៅតាមហ្នឹងទៅអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែពីថ្ងៃ25ដល់ថ្ងៃទី28បាក់ចិត្តប៉ុន្តែអត់អីទេទន្ទឹមនឹងការពិបាកចិត្តហ្នឹងវាមានលៀបចូលចឹងសូមជូនពរឲ្យបងប្អូនដែលកើតឆ្នាំមួយម៉ែទាំងអស់ហ្នឹងមានលៀបចូលទៅអាពិបាកចិត្តហ្នឹងមិនបាច់ពិបាកទេប៉ុន្តែធម្មជាតិរបស់អ្នកកើតឆ្នាំមួយម៉ែពិបាកចិត្តរហូតគិតរហូតខ្វល់រហូតហើយខ្ញុំមួយរយៈខ្ញុំបានប្រាប់ហ្នឹងណាបាទប៉ុន្តែអ្នកកើតឆ្នាំមួយម៉ែសូមកុំពិបាកចិត្តហើយកុំជួយគេហើយមិនបាច់យល់ចិត្តណាទេមួយជីវិតនឹងយល់ចិត្តខ្លួនឯងទៅតែយល់ចិត្តគេក៏គ្មានបានប្រយោជន៍ទេជួយគេរហូតក៏មិនដែលបានសាច់ការទេអាអ្នកកើតឆ្នាំវើកលេខសំណាងលេខ789ដើមខែមានរឿងល្អចូលបាទដើមខែមានរឿងល្អចូលណាលោកអ្នកដែលកើតនៅឆ្នាំវកខមមិនលេខសំណាងលេខ789ពណ៌សំណាងពណ៌ខ្មៅដើមខែមានលៀបចូលមានរឿងល្អចូលមិនលៀបទេមានរឿងល្អចូលពេលខ្លះអាលៀបហ្នឹងក៏ចង់បានអារឿងល្អហ្នឹងក៏ចង់បានប៉ុន្តែអ្នកកើតឆ្នាំវកដើមខែមានរឿងល្អចូលបាទមានរឿងល្អចូលយើងចាំមើលមើលរឿងល្អនោះរឿងអ្វីគេប៉ុន្តែដឹងថារឿងល្អគួរជាទីសប្បាយចិត្តដែរអញ្ចឹងអ្នកកើតឆ្នាំវកដើមខែចូលមកសប្បាយចិត្តមានរឿងល្អល្អចូលហើយវាគឺជាអ្វីដែលយើងចង់បានកន្លងមកយើងចង់បានកន្លងមកហ្នឹងវាមិនបានចូលមកដល់ដើមខែ6នេះគឺបានរឿងល្អចូលមកមិនមែនលុយប៉ុន្តែសប្បាយចិត្តជាងបានលុយទៀតអញ្ចឹងចាំមើលរឿងអីគេអ្នកកើតឆ្នាំវកបាទអ្នកកើតឆ្នាំវកចាំមើលមើលវារឿងអីថាឡើងប៉ុន្តែដោយលោកគ្រូបានជម្រាបជូនលោកអ្នកហ្នឹងគឺថាសប្បាយចិត្តជាងមានលុយចូលទៀតចឹងឲ្យបើសប្បាយចិត្តមានសប្បាយចិត្តសប្បាយចិត្តច្រើនជាងបានលុយទៀតអាហ្នឹងយើងគិតមើលខ្លួនយើងទៅណាយើងវិនិច្ឆ័យមើលទៅខ្ញុំមិននិយាយអីទេបាទអញ្ចឹងអ្នកកើតឆ្នាំវកបងប្អូនផងទាំងពួងទាំងឡាយគឺដើមខែសប្បាយចិត្តមានរឿងល្អល្អចូលណាបងប្អូនណាបាទហើយចាំមើលមើលវាមានរឿងអីខ្លះល្អចូលនឹងពណ៌សំណាងពណ៌ខ្មៅលេខសំណាង789 share វីដេអូលោកគ្រូហើយ comment លេខ789លោកអ្នកដែលកើតឆ្នាំអឺវកដដែលហ្នឹងពីថ្ងៃទី6ដល់ថ្ងៃទីទី10បាទពីថ្ងៃទី6ដល់ថ្ងៃទី10លោកអ្នកមានឱកាសជួបអ្នកធំហើយអ្នកធំហ្នឹងផ្ដល់ឱកាសឲ្យយើងទៀតបាទពីថ្ងៃ6ដល់ថ្ងៃ10ហ្នឹងលោកអ្នកមានឱកាសជួបអ្នកធំអ្នកធំនឹងផ្ដល់ឱកាសឲ្យយើងបើកបេះដូងទទួលយកយើងហើយ លែងខឹងយើងទៀតព្រោះអ្នកធំហ្នឹងពីមុនស្អប់យើងខឹងយើងណាឧមាយើងទៅធ្វើការអញ្ចឹងចំបាយងាយអីគាត់មិនចូលចិត្តយើងគេចំណែនគេរៀបពណ៌យើងដល់ពេលថ្ងៃ6ដល់ថ្ងៃ10ហ្នឹងស្រាប់តែគេស្ដាប់ការបកស្រាយរបស់យើងហើយយើងនឹងទទួលបាននៅការគេហៅថាការណាពាក្យខ្មែរហៅការមកថាជួយការពារយើងជួយទំនុកបំរុងយើងទៀតឆ្នាំវកបាទអ្នកដែលកើតឆ្នាំវកពីថ្ងៃទី14ដល់ថ្ងៃទី18អ្នកកើតឆ្នាំវកពីថ្ងៃ14ដល់ថ្ងៃទី18លោកអ្នកអត់សប្បាយចិត្តទេបាទមានគេចំណែនបាទមានគេចំណែនមានគេឈ្លាននេះពីថ្ងៃ14ដល់ថ្ងៃ18អ្នកកើតឆ្នាំវកមានគេចំណែនមានគេឈ្លាននេះមានគេរករឿងមានគេលៀបពណ៌អញ្ចឹងវិធីសាស្ត្រយ៉ាងម៉េចដើម្បីការពារខ្លួនកុំឲ្យមានគេចំណែនកុំឲ្យគេឈ្លាននេះកុំឲ្យគេលៀបពណ៌គឺបងប្អូនកូនក្មួយរក្សាគេហៅថារក្សាសន្តិភាពនៅក្នុងចិត្តកុំតបកុំតកុំឆ្លើយកុំឆ្លងកុំតបកុំតកុំឆ្លើយកុំឆ្លងអ្នកឯងលៀបពណ៌អីលៀបពណ៌ទៅអ្នកឯងចំណែនអីចំណែនទៅអ្នកឯងថាអីថាទៅកុំខ្វល់ពីព្រោះគេដឹងចំណុចខ្សោយរបស់យើងគេថាយើងមនុស្សឆ្នាំវកយើងមនុស្សត្រង់អញ្ចឹងយើងមនុស្សត្រង់កាលណាតែយើងត្រង់គឺគេធ្វើម៉េចចាក់យើងនិយាយដើមយើងឲ្យយើងខឹងទៅដើម្បីគេបានផលប្រយោជន៍អញ្ចឹងបើសិនជាគេប្រឹងចាក់យើងនិយាយដើមយើងយើងអត់តយើងឈ្នះព្រោះយើងអត់តយើងឈ្នះវាចាញ់យើងចាញ់ដល់ញញឹមអញ្ចឹងយើងចង់ឈ្នះបុគ្គលដែលនិយាយដើមយើងហ្នឹងគឺគឺកុំកុំខ្វល់មិនបាច់តបទេបើអត់តបល្អជាងតបណាប៉ុន្តែបើលោកអ្នកតបអត់ល្អទេបាទអញ្ចឹងកុំតបតឲ្យសោះលោកអ្នកដែលកើតនៅឆ្នាំវកពីថ្ងៃ14ដល់ថ្ងៃ18ណានិយាយនិយាយទៅថ្ងៃណាថៃខាត់ទៅព្រោះអត់ប្រយោជន៍ប៉ុន្តែបើយើងខឹងទៅតវ៉ាជាមួយអាហ្នឹងគឺយើងចាញ់គេណាបងប្អូនណាបាទដូចគេរៀបតាមយើងអញ្ចឹងណាគេរៀបតាមយើងស្រាប់យើងទៅផ្ទះទៅមកភ្លាមអាហ្នឹងគឺខុសឧទាហរណ៍ណាបាទមិនឲ្យទៅវាយគេទេអ្នកដែលកើតឆ្នាំវកកណ្ដាលពីថ្ងៃទី20 24បាទដល់ថ្ងៃ29 5ថ្ងៃហ្នឹងចុងខែ6គឺប្រយ័ត្នឆ្លោះគ្នាបាទប្រយ័ត្នឆ្លោះគ្នាអត់មានឆ្លោះណាណាឆ្ងាយទេឆ្លោះជាមួយប្តីឆ្លោះជាមួយប្រពន្ធឆ្លោះជាមួយនឹងសង្សារហ្នឹងអ្នកមានសង្សារប្រយ័ត្នឆ្លោះគ្នាជាមួយសង្សារអ្នកមានប្តីប្រយ័ត្នឆ្លោះគ្នាជាមួយប្តីអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវកពីថ្ងៃ24ដល់ថ្ងៃ29លោកអ្នកប្រយ័ត្នមានចំនួនឆ្លោះគ្នាជាមួយនឹងគូស្នេហ៍ឬមួយគូសង្សារបាទគូស្នេហ៍ឬមួយគូសង្សារណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំវកប្រយ័ត្នឆ្លោះគ្នាជាមួយគូស្នេហ៍ពីថ្ងៃទី20 24ដល់ថ្ងៃ29លោកគ្រូខ្ញុំអត់មានគូស្នេហ៍ខ្ញុំមានតែប្តីអត់ប្រយ័ត្នឆ្លោះគ្នាជាមួយប្តីលោកគ្រូខ្ញុំអត់ប្តីផងអើចិត្តអត់ប្តីអត់គូស្នេហ៍ឆ្លោះគ្នាជាមួយនឹងកូនឆ្លោះគ្នាជាមួយអីអញ្ចឹងទៅណាបាទអញ្ចឹងអ្នកដែលកើតនៅឆ្នាំវកលេខសំណាង789ពណ៌សំណាងពណ៌ខ្មៅណាគេអាចខ្មៅទៅច្រើនទៅកាក់កបទៅឆ្នាំនេះអត់ខែនេះបាទលោកអ្នកទាំងឡាយណាលោកអ្នកដែលមានអារម្មណ៍ថាខ្លួនឯងដេកមិនលក់មានអារម្មណ៍ថាគេចំណែនឈ្នានេះច្រើនរកស៊ីអីអត់សូវបានកាក់កបរកស៊ីអីអត់សូវល្អអត់សូវរីកចម្រើនចម្រុងចម្រើនធ្វើអីមិនដូចចិត្តចិត្តតែមួមកចេះក្តៅក្រហាយចិត្តតែភ័យចិត្តតែព្រួយចិត្តតែកើតទុក្ខប្តីមិនសូវស្រឡាញ់អ្នកផ្សេងមិនយល់ចិត្តចេះធុញថប់ចង់ចេញទៅណាចេះថប់ដង្ហើមណែនទ្រូងបងប្អូនអាចមានបញ្ហាកើតឡើងគេហៅថារឿងអវិជ្ជមានឬមួយគាត់ថាមពលមិនល្អកើតឡើងលកាលេខសំណាងគឺគឺលេខអឺ289ណាបងប្អូនណាបាទអ្នកកើតឆ្នាំលកាលេខសំណាងលេខ289ពណ៌សំណាងគឺពណ៌សម្បកមកុដពណ៌សម្បកមកុដពណ៌ខ7បាទអ្នកខ្លះហៅពណ៌ខ7អ្នកខ្លះហៅពណ៌សម្បកមកុដអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាខមមិនលេខសំណាងលេខ289ពណ៌សំណាងពណ៌សម្បកមកុដអញ្ចឹងលកាលេខសំណាងខមមិនទៅ289ពណ៌សំណាងពណ៌សម្បកមកុដណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាទាំងអស់ដើមខែ6ចូលមកដល់អ្នកដែលកើតឆ្នាំរកាមានលៀបធំចូលបាទមានលៀបធំចូលអ្នកកើតឆ្នាំលកាដើមខែ6ចូលមកដល់មានលៀបធំចូលណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំលកាទាំងអស់ណាបើសិនមានលៀបធំចូលកុំភ្លេចលោកគ្រូបាទភ្លេចលោកគ្រូនោះឲ្យគេយកលុយមកឲ្យគ្រូឯងមែននោះមិនមែនទេទឹកហ្នឹងអញណាគ្រូមហាជុំទូទាយថាដើមខែ6ហ្នឹងមានលៀបធំចូលឥឡូវលៀបធំមែនគ្រូហ្នឹងល្អប៉កែណានិយាយតែប៉ុណ្្នឹងទៅបានហើយបាទមិនបាច់ទៅនិយាយរឿងអីផ្សេងទៀតទេប្រាប់ថាចង់ឲ្យលុយគ្រូក៏ឲ្យមកបាទ100ក្តី200ក្តីគេទៅធ្វើបំបានបំទៅណាមិនយកលុយលោកអ្នកបច្ច័យទេសុំទោសមិនខ្វះទេមានចាយគ្រប់គ្រាន់ហើយបាទដើមខែមានលៀបធំចូលអ្នកកើតឆ្នាំលកាចាំមើលទាំងអស់គ្នាណាបាទលៀបអីទៅបាទចំនួនជួយដូរអីកាក់កបរីចម្រើនទៅណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំលកាដដែលពីថ្ងៃទី9ដល់ថ្ងៃទី11បងប្អូនរៀងមួមកក្រៃកាហាយបន្តិចបងប្អូនណាបាទពីថ្ងៃទី9ដល់ថ្ងៃទី11លោកអ្នកដែលកើតឆ្នាំលកាហ្នឹងរៀងមួម៉ៃច្រើនរៀងក្តៅក្រហាយច្រើនអត់សូវសប្បាយចិត្តអត់សូវរីករាយទេព្រោះថា វាមានរឿងមិនគួរគិតទេប៉ុន្តែវាមានរឿងត្រូវគិតវាមិនគួរគិតទេគិតអារឿងគេសោះឯងមកមួម៉ៅជាមួយគេដែរអញ្ចឹងអ្នកកើតឆ្នាំលកាប្រាប់ទៅហើយណាខ្លួនឯងរៀងឆេវឆាយបន្តិចអញ្ចឹងពីថ្ងៃទី9ដល់ថ្ងៃ11ហ្នឹងខ្ញុំសុំកុំក្តៅសង្រួមណាចូលដល់ថ្ងៃ9ភ្លាមប្រាប់ខ្លួនឯងថាលោកគ្រូមហាជុំបានទូលគេអញនេះថាខែ6ហ្នឹងពីថ្ងៃ9ដល់ថ្ងៃ11ហ្នឹងរៀងក្តៅក្រហាយអញ្ចឹងប្រយ័ត្នខាតលៀបណាបាទអញ្ចឹងបើក្តៅទុកទៅប្រយ័ត្នក្តៅប្រយ័ត្ននាំរឿងបាទនាំរឿងរឿងទី1រឿងខ្លួនឯងហ្នឹងណាវាក្តៅហ្នឹងវាពិបាកចិត្តតែខ្លួនឯងវាកើតទុកតែខ្លួនឯងវារីកវាមិនល្អតែខ្លួនឯងហ្នឹងអញ្ចឹងអ្នកដែលកើតនៅឆ្នាំរកាពីថ្ងៃទី9ដល់ថ្ងៃ11ប្រយ័ត្នប្រយែងខន្តីកិច្ចបាទខន្តីបន្តិចអ្នកដែលកើតឆ្នាំលកាដដែលពីថ្ងៃ17ដល់ថ្ងៃទី20គេឲ្យដើរលេងបាទគេឲ្យដើរលេងគេឲ្យដើរលេងថ្ងៃហ្នឹងគឺពីថ្ងៃ17ដល់ថ្ងៃទី23ថ្ងៃហ្នឹងអ្នកកើតឆ្នាំលកាគេឲ្យដើរលេងគេឲ្យធ្វើទៀនបាទគេឲ្យដើរលេងគេឲ្យធ្វើទៀនបើធ្វើការឲ្យបាក់ធ្វើសិនទៅថ្ងៃ17 18 19 20ហ្នឹងឈប់មួយថ្ងៃទៅថ្ងៃណាក៏បានដែរច្រឡំហ្នឹងបាទតែដើរលេងទៅទៅណាទៅណីទៅដើរលេងឲ្យវាហើយខួរក្បាលឲ្យវាស្រឡះនៅក្នុងចិត្តឬមួយក៏យើងធ្វើបំធ្វើទៀនទៅណាចែកទៀនដល់កូនចៅនៅក្នុងផ្ទះអីចឹងឧទាហរណ៍យើងមានលុយច្រើនយើងចែកទៀនហើយមកកូនចៅម្នាក់ហុចឲ្យលុយឲ្យវាថាម្នាក់តិចក្តីច្រើនក្តីទៅតាមធនធានរបស់យើងទៅឬមួយក៏យើងទៅវត្តណាមានមានគេហៅថាគ្រឿងរំដាប់អីផ្សេងផ្សេងអីចឹងទៅយកទៅប្រគេនព្រះសង្ឃអីចឹងទៅឬមួយក៏យើងឃើញអ្នកអត់អ្នកអីចឹងទៅណាឲ្យលុយឲ្យកាក់ចែកទៀនអីចឹងទៅជួយកុមារកំព្រាជួយអីចឹងទៅឬមួយក៏ក៏យើងធ្វើអីផ្សេងទៅទៅថាការធ្វើទៀនជួយកម្ចាក់បុផាជួយអីទៅណាតាមលទ្ធភាពតិចឬច្រើនទៅហើយក៏យកពេលដើរលេងមួយថ្ងៃទៅទៅ picnic ណាបាទទៅ picnic បងប្អូនអ្នកចេះអង់គ្លេសដឹងហើយម្នាក់អត់ចេះអង់គ្លេសក៏ពិបាកប្រាប់ទៅ picnic ហ្នឹងបានថាយើងទៅញ៉ាំបាយនៅក្រៅផ្ទះណាមិនមែនទោះបាយមួយចានហើយទៅអង្គុយញ៉ាំនៅមុខផ្ទះមិនមែនទេណាពាក្យថា picnic គឺយើងទៅអឺថាតាមរមណីយដ្ឋានតាមអីចឹងទៅហូបបាយតាម restaurant តាមអឺ resort អីចឹងណាបងប្អូនណាបាទតាមហ្នឹងទៅចឹងពីថ្ងៃ17ដល់ថ្ងៃទី20យើងឆ្លៀតដូចខ្ញុំនិយាយចឹងទៅហើយបើយើងធ្វើបានគឺយើងនឹងមានលៀបចូលហើយក៏ជាការរំដោះគ្រោះលើករិស័យយើងឲ្យចេញអំពីសេចក្តីមិនល្អទាំងឡាយទាំងពួងផងដែរអ្នកដែលកើតឆ្នាំរកាដដែលពីថ្ងៃទី23ដល់ថ្ងៃទី27លោកអ្នកនឹងមានឱកាសឈានទៅចាប់យកលុយធំមានឱកាសឈានទៅចាប់យកលុយធំបាទមានឱកាសឈានទៅចាប់យកលុយធំហ្នឹងតែកើតឆ្នាំលកាអញ្ចឹងមានឱកាសឈានទៅចាប់យកលុយធំហ្នឹងប្រហែលជាលោកអ្នកស្ដាប់មកផ្លែអត់យល់ទេបាទប៉ុន្តែខ្ញុំនឹងព្យាយាមពន្យល់លោកអ្នកឲ្យយល់មានឱកាសឈានទៅចាប់លុយធំហ្នឹងបានន័យថាលុយហ្នឹងវាវាវានៅប៉ងប៉ងហ្នឹងវាយកអត់បានលុយហ្នឹងវាធំប៉ុន្តែយើងចង់យកយកអត់បានវាចេះតែមានឧបសគ្គចេះតែមានបញ្ហាវាយកអត់បានអញ្ចឹងដល់ពេលចុងខែហ្នឹងពីថ្ងៃទី23ដល់ថ្ងៃ27យើងអាចមានឱកាសមានឈ្នន់សម្រាប់ជន់មានចណ្ដើសម្រាប់ឡើងដើម្បីទៅយកលុយធំនឹងមកបាទយើងមានឱកាសមានឈ្នន់ដើម្បីទៅយកលុយធំនឹងមកអញ្ចឹងពីថ្ងៃទី23ដល់ថ្ងៃទី27ចុងខែហ្នឹងគឺអ្នកកើតឆ្នាំលកាហ្នឹងគឺនឹងមានឱកាសយកលុយធំនឹងបានណាអញ្ចឹងយើងចាំមើលលុយធំនឹងលុយអីឱកាសទៅយកយកយ៉ាងម៉េចគឺយើងមើលខ្លួនឯងទៅឥឡូវនេះតែយើងកំពុងតែគិតយើងចង់បានអីលុយធំហ្នឹងអញ្ចឹងវាមានឱកាសដើម្បីយើងយកបានហើយនៅចុងខែហ្នឹងចុងខែ6ណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំលកាលេខសំណាង289លេខ289បើនិយាយទៅតាមខ្លួនហុងស៊ុយគេថាលេខលេខហោះបាទ comment លេខ289 share វីដេអូលោកគ្រូ3ដងដាក់លេខ289លោកអ្នកដែលកើតឆ្នាំចលោកអ្នក comment នៅលេខសំណាងគឺលេខ851ពណ៌សំណាងគឺពណ៌ដីលោកអ្នកដែលកើតឆ្នាំចដើមខែពិបាកចិត្តដើមខែពិបាកចិត្តណាបើចម្រៀងគេថាពិបាកចិត្តខ្លាំងណាស់ចង់បំភ្លេចអូនឲ្យបានប៉ុន្តែបើសិនជាពិបាកចិត្តនៅដើមខែ6នេះមិនមែនពិបាកចិត្តដោយស្នេហាទេពិបាកចិត្តរឿងការងារពិបាកចិត្តរឿងមុខចំនួនពិបាកចិត្តរឿងផ្សេងផ្សេងណាបាទអញ្ចឹងអ្នកកើតឆ្នាំចដើមខែពិបាកចិត្តគិតច្រើនខ្វល់ច្រើនព្រួយច្រើនបារម្ភច្រើនចឹងមិនដឹងថាគិតរឿងអីទេមិនដឹងព្រួយរឿងអីទេប៉ុន្តែចិត្តតែគិតចិត្តតែព្រួយចិត្តតែខ្វល់ចិត្តតែបារម្ភប៉ុន្តែអ្នកខ្លះចហ្នឹងមិនមែនគិតទេណាគិតឥឡូវមកនេះមិនទាន់ដល់ខែ6ស្រួលបួលផងថ្ងៃ28ណាថ្ងៃនឹងគ្រូឡាយហ្នឹងគឺគិតមកហើយគ្មានអ្នកយល់ចិត្តទេអ្នកកើតឆ្នាំចមកជីវិតធ្វើល្អគ្មានណាមើលឃើញជឿខ្ញុំ ប៉ុន្តែបើធ្វើត្រូវហ្នឹងគេមើលឃើញបើធ្វើខុសគេឃើញលឿនយើងធ្វើល្អយើងធ្វើត្រូវគេមើលអត់ឃើញប៉ុន្តែបើយើងធ្វើខុសគេឃើញលឿនអញ្ចឹងអ្នកកើតឆ្នាំចដើមខែបាក់ចិត្តគិតច្រើនរឿងអត់ប្រយោជន៍ប្រាប់ថាកុំគិតប៉ុន្តែចនៅតែគិតណាបងប្អូនណាបាទអ្នកដែលកើតឆ្នាំចដដែលពីថ្ងៃទី8ដល់ថ្ងៃទី12បងប្អូនមានលៀបចូលហេបាទដើមខែគិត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 ស្រាប់តែពីថ្ងៃ8ដល់ថ្ងៃ12មានលៀបចូលលៀបនឹងលៀបអីទៅគឺលៀបចូលបែរថាលៀបដឹងលៀបនឹងលៀបស្អីទៅប៉ុន្តែដឹងថាលៀបចូលពីថ្ងៃទី8ដល់ថ្ងៃទី12ហ្នឹងចឹងយើងចាំមើលទាំងអស់គ្នាលៀបអីទៅហើយបងប្អូនអ្នកកើតឆ្នាំចមើលហើយស្កប់សម្គាល់មើលថាតើថ្ងៃ8ដល់ថ្ងៃ12ហ្នឹងមានលៀបចូលឬអត់បើមានកុំភ្លេចលោកគ្រូមានកុំភ្លេចលោកគ្រូហ្នឹងភ្លេចយ៉ាងម៉េចយកលុយមកឲ្យលោកគ្រូអីអត់ទេខ្ញុំអត់ចង់បានពីអ្នកណាទាំងអស់គឺលោកគ្រូមហាជនទូទាយអញថាថ្ងៃ8ដល់ថ្ងៃ12មានលៀបចូលឥឡូវអញមានលៀបចូលពិតមែនហេវាអញ្ចឹងណាឲ្យតែនឹកឃើញតែប៉ុណ្្នឹងបានហើយប៉ុន្តែគ្រូមហាជនថាអញមានលៀបចូលឥឡូវអញមានលៀបពិតមែនអញ្ចឹងយកលុយឲ្យគ្រូ50រៀលណាយកឲ្យ10000ណាអា OK ទទួល100ដូចខ្មែរក៏ទទួលដែរយកទៅណាយកធ្វើបុណ្យណាបាទអញ្ចឹងពីថ្ងៃ8ដល់ថ្ងៃ12លោកអ្នកដែលកើតឆ្នាំចមានលៀបចូលពីថ្ងៃទី19ដល់ថ្ងៃ21ប្រយ័ត្នឆ្លោះគ្នាណាបាទប្រយ័ត្នឆ្លោះគ្នាឆ្លោះមួយពីណាឆ្លោះជាមួយប្តីប្រពន្ធឆ្លោះជាមួយនឹងក្រុមគ្រួសារប៉ុន្តែក្រុមគ្រួសារដូចមិនឆ្លោះទេឆ្លោះជាមួយនឹងប្តីប្រពន្ធច្រើនជាងឆ្លោះជាមួយប្តីប្រពន្ធច្រើនជាងណាបងប្អូនណាបាទចឹងអ្នកដែលកើតឆ្នាំចពីថ្ងៃ19ដល់ថ្ងៃទី21គឺប្រយ័ត្នឆ្លោះគ្នាជាមួយនឹងប្តីប្រពន្ធចឹងបើមានបើអ្នកណាមានប្តីកើតឆ្នាំចឬមួយក៏ខ្លួនឯងកើតឆ្នាំចពីថ្ងៃ19ដល់ថ្ងៃ21គឺត្រូវតែតមាត់តមកតមពាក្យសម្ដីអត់ធ្មត់ព្រោះលេខវាអាចត្រូវឆ្លោះគ្នាជាមួយនឹងក្រុមគ្រួសារប្តីប្រពន្ធចឹងយើងអត់ធ្មត់យើងអត់អោនយើងអធិស្ឋានឲ្យគ្នាទៅវិញទៅមកទៅគឺនឹងបានផលល្អមកវិញប៉ុន្តែបើមិនអត់មិនអោនមិនអធិស្ឋានទេគឺឆ្លោះពីថ្ងៃ19ដល់ថ្ងៃទី21ចឹងអត់បានរួចខ្លួនអត់បានឆ្លោះណាហើយនិយាយពីអ្នកកើតឆ្នាំចខ្ញុំនិយាយត្រង់មនុស្សកើតឆ្នាំចមកជីវិតមិនដែលសាងអាក្រក់ឲ្យសាងតែល្អសាងល្អហើយយើងអាក្រក់ទៅទៀតគោរពគេហើយគេថាយើងឆ្លើយទៀតជួយគេហើយគេយើងគេអត់បានមកជួយយើងទេនិយាយពីថាមុននឹងហាមុននឹងស្ដីមុននឹងនិយាយគិតអ្នកដតីខ្លាំងបំផុតគិតអ្នកដតីណាស់យកខ្លួនយកខ្លួនឯងជាឧបមាយកខ្លួនឯងជាឧបមាហ្នឹងបានន័យថាបានន័យថាបើសិនជាគេនិយាយពាក្យហ្នឹងដាក់អញតើអញឈឺចាប់អត់ចឹងបានយើងមិនដែលនិយាយខកដាក់គេទេយើងនិយាយល្អដាក់គេរហូតប៉ុន្តែគេមើលមិនឃើញពេលខ្លះខំនឹងជីវិតសឹងថាចុះចាញ់ហ្នឹងបាទចឹងតើចឹងខ្ញុំតបកុំឲ្យពិភពលោកនឹងឃើញយើងយើងទៅឲ្យឆ្ងាយទៅទៅហើយក៏បានណាមកឃើញមុខទៀតប៉ុន្តែសួរចិត្តដាច់អត់អត់ចិត្តមិនដាច់នៅតែនៅដែរនៅតែគេធ្វើបានដែរប៉ុន្តែកុំគិតទេវតាកុំកប់ទុកអំពើល្អយើងទាំងឡាយគឺទេវតានឹងឲ្យយើងឃើញតិចទៀតបាទចឹងប្រយ័ត្នជួបគ្នាថ្ងៃ19ដល់ថ្ងៃ21ពីថ្ងៃ24ដល់ថ្ងៃទី27លោកអ្នកដែលកើតឆ្នាំចនឹងមានគេចែកជើងចរចារបស់ដែលយើងកំពុងចង់លក់ពីថ្ងៃ24ដល់ថ្ងៃទី27អ្នកដែលកើតឆ្នាំចនឹងមានគេមកចរចានឹងមានគេមកចែកជើងចង់បានរបស់យើងដែលយើងកំពុងដាក់លក់អូម៉ាយើងកំពុងឲ្យលក់ដីយើងកំពុងលក់ផ្ទះគឺមានគេមកចរចាចែកជើងបាទគេមកតថ្លៃអីចឹងណាចង់លក់ចង់អីចឹងទៅលក់អត់អាបើចង់បើលក់ក៏លក់ទៅបើលក់ទេក៏ហិចទៅអាហ្នឹងខ្ញុំមិនហ៊ាននិយាយទេព្រោះថាវាជាកម្មសិទ្ធិរបស់បងប្អូនវាមិនមែនជាកម្មសិទ្ធិរបស់ខ្ញុំប៉ុន្តែបើកម្មសិទ្ធិរបស់ខ្ញុំខ្ញុំលក់ខ្ញុំទុកទេហើយលោកឲ្យតែមានដូចគ្មានស្អីលក់គេទៀតណាគ្រូមហាជុំណាមួយជីវិតបាទមួយជីវិតយើងមិនសូវជាអ្នកមានអ្នកបានស្អីគេទៅនិយាយត្រង់បងប៉ុន្តែចេះតែមានលៀបចេះតែមានជ័យចេះតែមានអាលុយធ្វើប៉ុនណាលុយធ្វើប៉ុនមានរហូតមិនខ្វះទេប៉ុន្តែថាបើថាឲ្យវាមានថាឲ្យវាច្រើនអីគេគ្មានទេប៉ុន្តែចេះតែមានធ្វើដែរបាទអញ្ចឹងណាបងប្អូនបាទនិយាយប៉ុណ្្នឹងតើបន្តដល់លោកអ្នកដែលកើតនៅនៅឆ្នាំមិញនេះឆ្នាំអីកូនចៅបាទឆ្នាំចដដែលហ្នឹងថ្ងៃ27ថ្ងៃ27ដល់ថ្ងៃទី20ថ្ងៃ24ដល់ថ្ងៃ27ហ្នឹងហៅថារបស់ដែលដែលគេមកចែកជើដែលយើងចង់លក់ត្រូវមានគេមកចែកជើណាបងប្អូនលោកអ្នកដែលកើតនៅឆ្នាំកុលវិញម្ដងកុលលេខសំណាងលេខ195ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺពណ៌លឿងបាទលឿងអង់គ្លេស yellow ណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលលេខសំណាងលេខ195ពណ៌សំណាងពណ៌លឿង លោកអ្នកដែលកើតនៅឆ្នាំកុរដើមខែលោកអ្នកឈឺណាបងប្អូនណាបាទដើមខែចូលមកដល់រាសីខែ6ចូលមកដល់ខែ6ភ្លាមគឺឈឺភ្លាមចឹងលោកអ្នកដែលកើតឆ្នាំកុរមិនឈឺតែមួយខែហ្នឹងទេខែឆ្នាំ2026នឹងអស់2025ចូលមកនេះគឺកុរឈឺច្រើនមូលហេតុដែលកុរឈឺច្រើនដែលកុរធ្វើអីមិនដូចចិត្តដែលកុរធ្វើអីមិនដូចបំណងគឺមិនមែនជារឿងចៃដន្យទេគឺជារឿងដែលកំណត់ទុកដោយសារតែឆ្នាំកុរនឹងកំពុងតែឆុងបាទដោយសារឆ្នាំកុរនឹងកំពុងតែឆុងចឹងកុរតែឆុងនេះគឺឈឺច្រើនណាស់ចឹងឃើញចូលមកឈឺទៀតហើយចឹងរលុយក៏មិនសូវបានទេឈឺទៀតពាក្យខ្មែរថាក្រហើយកូនឈឺទៀតចឹងដើម្បីឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនមកវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុរគឺលោកអ្នកត្រូវកាត់ឆុងចឹងយើងកំពុងតែឆុងចឹងបើយើងកាត់ឆុងចេញហើយយើងមានលៀបមានសំណាងត្រឡប់មកវិញហើយលោកអ្នកណាដែលមិនទាន់កាត់ឆុងឬមួយកាត់ឆុងមិនត្រូវមិនទាន់កាត់ឆុងឬកាត់ឆុងមិនត្រូវគឺដល់ពេលដល់វេលាដែលយើងត្រូវកាត់ឆុងចេញហើយកាត់ឲ្យត្រូវហើយរបៀបនៅក្នុងការកាត់ឆុងត្រូវមិនត្រូវស្រួលទេបើកាត់ត្រូវអ្នកឯងកាត់កោបរីចម្រើនបើកាត់មិនត្រូវពងវេទនាចឹងកាត់ឆុងចេញណាកាត់ឲ្យត្រូវណាអ្នកដែលនៅឆ្ងាយមិនមកកាត់ជាមួយលោកគ្រូផ្ទាល់ក៏បានដែរយកឈប់កាត់ឆុងទៅកាត់ខ្លួនឯងនៅផ្ទះប៉ុន្តែអ្នកដែលមកនៅចិត្តគួរតែអញ្ជើញមកកាត់ឆុងតែផ្ទាល់ជាមួយលោកគ្រូមហាជុំទៅខ្ញុំរៀបចំកាត់ជូនបងប្អូនណាបាទចឹងអ្នកដែលកើតឆ្នាំកុរដើមខែលោកអ្នកឈឺមិនសូវជាសុខសប្បាយមិនសូវជាមានសុខភាពល្អទេអ្នកខ្លះឈឺតាំងពីចុងខែទៅហើយចឹងគឺត្រូវថែរក្សាសុខភាពហើយត្រូវត្រូវតែការពារថែរក្សាសុខភាពទៅអ្នកដែលកើតឆ្នាំកុរដដែលពីថ្ងៃទី6ដល់ថ្ងៃទី9លោកអ្នកដែលកើតឆ្នាំកុរហ្នឹងគឺត្រូវតមាត់តពាក្យតសម្ដីបាទតសម្ដីណារឿងគួរនិយាយចាំនិយាយរឿងមិនគួរនិយាយអត់ឲ្យនិយាយទេដោយសារតែលោកអ្នកដែលកើតឆ្នាំកុរនៅថ្ងៃទី6ដល់ថ្ងៃ9ហ្នឹងមានអ្នកចាំចាប់កំហុសមានតែអ្នកចាំចាក់ចាំរុកចាំធ្វើបាបយើងចាំកំចាត់យើងអញ្ចឹងគេអត់គេនាំយើងមកនិយាយទៅហើយដល់ពេលគេនិយាយហើយគេគេយកយើងបាទគេយកយើងគេយកសម្ដីយើងទៅប្រាប់អ្នកដទៃអញ្ចឹងប្រយ័ត្នឧមាថាបងប្អូនខ្ញុំនាំនិយាយដើមចាប់តែនិយាយដើមគឺក្នុងក្រុមគេ forward សលេងយើងយកទៅឲ្យគេស្ដាប់អស់នេះអញ្ចឹងពីថ្ងៃ6ដល់ថ្ងៃទី9បងប្អូនតមាត់តកតពាក្យតសម្ដីកុំនិយាយអីទាំងអស់ណានាំនិយាយដើមគេក៏អញមិននិយាយអាណាបាទអាណានាំអញថាអីក៏អញថាព្រោះយើងដឹងថាពីថ្ងៃទី6ដល់ថ្ងៃ9ហ្នឹងគឺមានអ្នកដែលនាំយើងដែលចាំចាប់កំហុសយើងពេលខ្លះយើងល្អប៉ុន្តែនាំនិយាយជឿឲ្យឲ្យតាមគេទៅចង់ឲ្យយើងអ្នកខុសព្រោះមនុស្សកាត់ឆាកលមកជីវិតអាណាធ្វើអីក៏គេទម្លាក់កំហុសដាក់យើងដែរយើងពេលខ្លះមិនដែលបានល្អទេគេទម្លាក់កំហុសដាក់យើងរហូតណអញ្ចឹងអ្នកដែលកើតឆ្នាំកុលគឺត្រូវប្រុងប្រយ័ត្នពីថ្ងៃ6ដល់ថ្ងៃ9ណាបាទអ្នកដែលកើតឆ្នាំកុលដដែលពីថ្ងៃទី15ដល់ថ្ងៃទី18លោកអ្នកនឹងនឹងនឹងមានលៀបចូលលៀបចូលហ្នឹងគឺគេហៅថាត្រូវឆ្នោតឬមួយក៏ត្រូវរង្វាន់ធំអញ្ចឹងពាក្យត្រូវឆ្នោតអាហ្នឹងអត់និយាយទេព្រោះធំច្បាប់រដ្ឋគេមិនឲ្យលេងល្បែងស៊ីសងទេអញ្ចឹងកុំលេងអញ្ចឹងអាចត្រូវរង្វាន់ធំអាចត្រូវរង្វាន់ធំហ្នឹងបានន័យថាបានន័យថាយើងអឺយើងធ្វើអីមួយអញ្ចឹងទៅគេចាប់ឆ្នោតអីត្រូវឈ្មោះយើងឬមួយក៏យើងមានលៀបមានជ័យត្រូវឆ្នោតត្រូវអីអញ្ចឹងទៅឈ្នះអីអញ្ចឹងទៅណាបាទមានលៀបមានសំណាងចូលពីថ្ងៃទី15ដល់ថ្ងៃ18អញ្ចឹងយើងចាំមើលមើលតើយើងមានលៀបមានសំណាងអីអ្នកកើតឆ្នាំឆ្នាំកុលហ្នឹងបាទអ្នកកើតឆ្នាំកុលពីថ្ងៃទី21ដល់ថ្ងៃទី24លោកអ្នកនឹងបានកាដូពីគូស្នេហ៍ណែចាំយូរហើយណោះបាទពីថ្ងៃ21ដល់ថ្ងៃ24បានកាដូពីគូស្នេហ៍អញ្ចឹងយើងចាំមើលមើលតើពីថ្ងៃ21ដល់ថ្ងៃ24ហ្នឹងបានកាដូពីគូស្នេហ៍ហ្នឹងជាស្អីលេខគេប្រាប់ថាពីថ្ងៃ21ដល់ថ្ងៃ24នៅក្នុងខែ6ខែមិថុនាលោកអ្នកដែលមានភក្ដីភាពដែលដែលមកតាមបានទស្សនាខ្ញុំតាំងពីដើមរហូតដល់ចប់ទាំងទាំងកូនទាំងអស់គ្នាណាបាទទាំងស្កុនធីរីក្តីទាំងនាងឌីចរិយាក្តីអីទាំងអស់ដែលដែលបានពេញចិត្តហើយមើលខ្ញុំរហូតដល់ចប់ចឹងសូមទេវតាទាំង10000លោកធាតុតាមថែសាអស់លោកអ្នកគុណបរតនត្រ័យតាមក្រោបទ្រង់ឲ្យបានសេចក្តីសុខទាំងអស់គ្នាវត្ថុស័ក្តិសិទ្ធិទេវតាថែរក្សាបុព្វបុរសអតីតព្រះពលឹងវិញ្ញាណខណ្ឌព្រះមហាវីរៈក្សត្រព្រះមហាក្សត្រីយ៉ាងនេះខ្មែរគ្រប់គ្រប់ព្រះអង្គព្រះជវង្សានុវង្សអឺព្រះសង្ឃលោកមេតបអ្នកសាយហាជាវត្ថុស័ក្តិសិទ្ធិណាតាមក្រោបទ្រង់លោកអ្នកសូមឲ្យប្រាថ្នាអ្វីបានដោយក្តីបំណងណាបាទ។